ណាបណ្ដាបណ្ដាមកចឹងហើយអាកាសធាតុព្រឹកនេះក៏ត្រជាក់ដល់ណា19 20 អង្សាណាត្រជាក់ក្រៅ20ដល់ណានៅតាមផ្លូវមកក៏ដូចជាមកដល់ទីវត្តកោះពងសាត់ហ្នឹងក៏ធ្លាក់ខ្យល់ថែមទៀតដល់ណាជុំវិញទៅដោយស្រូវស្រែនៅមានទឹកតាមបលាយតាមស្ទឹងត្រជាក់ដល់ណាញាតិញោមសាច់ប្រុសទាំងអស់ក៏ស្រស់ស្រាយសប្បាយក្នុងពិធីបុណ្យទាំងក៏ណាសប្បាយនៅនឹងចិត្តចិត្តនឹងឯងមានការអប់រំដោយការពិចារណាដោយយោនិសោមនសិកាព្រោះណាមិនចាំបាច់ត្រូវកើតទុក្ខរឿងអីរឿងអីទេគណៈសត្វតែមានការពិតនៅក្នុងរឿងនឹងទាំងអស់ហ្នឹងហើយតែយើងបានសិក្សាឱវាទរបស់ព្រះពុទ្ធអង្គរឿយរឿយរៀនអប់រំចិត្តដោយសម្មាទិដ្ឋិយល់ត្រូវនឹងសម្មាទានអាចហ៊ានរីករាយទៅដោយព្រះពុទ្ធរិកាម្ដងមកគ្រូទាំងអញ្ចឹងគឺចេះតែរកកន្លែងតិចសុខស្ងប់ទៅបានតាមពិតគឺចិត្តសន្តាននឹងឯងត្រូវតែបានអប់រំហើយបាននូវសេចក្តីសុខស្ងប់នេះយើងកើតមកជួបនឹងឱវាទរបស់ព្រះអង្គនឹងឯងមានការអប់រំឱវាទរបស់ព្រះពុទ្ធឱវាទរបស់អ្នកត្រាស់ដឹងចឹងមិនមែនមាក់មូនទេក្រៃលែងណាស់សូមគោរពពុះលោកគ្រូអាចារ្យអ្នកកម្មការបងឡាំធានក៏ជើញមកបងនិតរួមក្នុងធម្មទានធីបុណ្យដើម្បីបានកសាងបានជួសជុលបានថែរក្សានៅក្នុងទីវត្តអារាមនឹងដោយរួបរួមថវិកាពុទ្ធបរិស័ទណាព្រមជាបច្ច័យដីទាំងទីវត្តអារាមនឹងគាត់ណាហើយកោះពួងសັດហ្នឹងនឹករលឹកឃើញដល់ឱវាទរបស់ព្រះអង្គដែលទ្រង់ប្រកាសសម្ដែងប្រពដល់ព្រះពោធិរាជកុមារទាំងឲ្យបានតាំងនៅក្នុងសោតតាបត្តផលណាអត្តាណញ្ជេតយ៉ាងជាញាររក្ខាយនាងសុរខិតាំងតណ្ណាំងអញ្ញតរាំងយាមាំងបដិជាកិយបានិតោនឹងគឺអវាទដែលព្រះអង្គទ្រង់រំលឹកអំពីពោធិរាជកុមារហើយក្នុងក្រុមគ្រួសារហ្នឹងដែលមិនមានបុត្រណាដោយជាប់កម្មពីវរៈពិជាតមុនមកទាំងលេខទូកលេខចំពៅទៅដល់កោះពួងសัตว์ហ្នឹងហើយក៏បរិភោគពួងសัตว์ហ្នឹងឯងទាំងគាត់ណាហ្នឹងណាបរិភោគពួងសัตว์ដែលនៅនឹងកោះហ្នឹង
ដល់អញ្ចឹងទៅវាជាប់បាបកម្មមកដែលជាអត់មានកូនហើយបំដីឡែកដែលបានរៀបចំឲ្យបានជាពោធិរាជកុមារគឺជាព្រះរាជបុត្ររបស់ព្រះបាទឧទេនជាមួយនឹងព្រះនាងវាសលៈតតានឹងឯងជាមហេសីទី3ទី1គឺព្រះនាងសមាវតីទី2មេគុណយៈធីតានិងទី3វាសលៈតតាហើយវាសលៈតតាហ្នឹងក៏ជាធីតារបស់ព្រះបាទចន្ទបច្ចោតក៏ណាស់នឹងឯងទាំងជាធីតារបស់ព្រះរាជាព្រះនាងសមាវតីហើយនឹងមេគុណយៈធីតាហ្នឹងមិនមែនជាធីតារបស់ព្រះរាជាទេទៅណាប៉ុន្តែល្អណាគឺព្រះនាងសមាវតីទៅណាហើយព្រះនាងវាសលៈតតានេះក៏ល្អដែរអឺឆ្លោកល្វែងខូចខាតចំពោះតែព្រះនាងមេគន្ធយានឹងទេទៅណាព្រះនាងសមាវតីល្បីជាងជាងគេទាំងអស់ថែមទាំងជាឯកតតគៈលើឧបាសិកាទាំងឡាយផ្នែកខាងនៅដោយមេត្តាទៀតផងចឹងទៅណាព្រះនាងសមាវតីចឹងល្អណាស់បានជាព្រះអរិយសាវិកាគឺសម្រាប់មគ្គផលដោយសារស្ដាប់ប្រធោអំពីបាសិកាគជិតតារាទៀតមានការគោរពប្រធោស្ដាប់នៅក្នុងព្រះរាជវាំងចឹងនៅក្នុងបៃដកលេខ53ចឹងអិតិវុត្តកៈនឹងឯងចឹងធัวហ្នឹងឯងដែលព្រះនាងសមាវតីបានសម្រេចមគ្គផលទៅណាហ្នឹងក្រាន់តែរំលឹកប្រវត្តិរបស់ពោធិរាជកុមារទាំងដែលព្រះបាទឧទេនហ្នឹងបានព្រះនាងវាសលៈតតតាហ្នឹងគឺដោយសារព្រះបាទចន្ទបច្ចោតហ្នឹងចាប់ព្រះបាទឧទេនហ្នឹងយកទៅក្នុងបំណងដើម្បីរៀនមន្តដេញដំរីចាប់ដំរីដេញក៏បានចាប់ក៏បានប៉ុណ្ណាព្រះបាទឧទេនហ្នឹងចេះមន្តហ្នឹងចឹងហើយបាទឧទេនដែលចេះមន្តដេញដំរីចាប់ដំរីហ្នឹងគឺចេះអំពីក្នុងព្រៃមកចឹងក្នុងព្រៃប្រវត្តិរឿងរ៉ាវគឺព្រះមេត្តារបស់ព្រះបាទឧទេនហ្នឹងព្រះមេត្តាហ្នឹងជាអគ្គមហេសីនៃព្រះរាជានៅក្នុងព្រះនគរកៅសំពីនឹងឯងហើយនៅពេលដែលទ្រង់គួចាស់គួហើយនឹងចិត្តដល់ពេលប្រសូតហើយនឹងហើយពេលព្រឹកអញ្ចឹងតែជាជាជាងនឹងប៉ុណ្ណានៅកៅសំពីនឹងហើយតំដប់សម្ពុតកំពល់ពួរក្ហមមកអាំងថ្ងៃណាកំដៅប្រកាយនឹងសត្វតែមានសត្វមួយសត្វនឹង
រូបរាងដូចតម្រៃអញ្ចឹងទៀតក្រាន់តែដោះស្លាប់ហើបានហ្នឹងឯងហ្នឹងឯងមានឈ្មោះថាហັດថៃលឹងតម្រៃហ្នឹងសត្វហ្នឹងឈ្មោះថាហັດថៃលឹងហើបានទៀតហើយក៏ស្មានតែដុំសាច់មកចាប់យកព្រះនាងទៅចឹងហើវឹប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 ទៅអីព្រះនាងហ្នឹងមិនតន់ស្រែកអីក្រែកវាធ្លាក់មករស់ថ្នាក់ក៏សំងំនៅស្ងៀមសិនទៅហើយសត្វហ្នឹងវានាំយកទៅដាក់នៅនឹងបង្គាបឈើនៅនេះដែនដីនៃព្រៃហែមពៀនហ្នឹងឯងដើម្បីនឹងបរិភោគប៉ុន្តែដល់ទៅដាក់ពុបទៅព្រះនាងក៏ស្រែកយ៉ៃឡើងទៅសត្វហ្នឹងវាភ្ញាក់ហ្មងចឹងមិនគិតថាជាមនុស្សរស់ដល់ទៅឮសំឡេងស្រែកចឹងក៏ផ្អើលរត់ទៅនៅនឹងបង្គាបឈើហ្នឹងហើយរួចទៅឈឺផ្ទៃដើម្បីប្រសូតប្របាទឧទេននឹងឯងបាទឧទេនហ្នឹងគឺប្រសូតនៅក្នុងព្រៃហ្នឹងចឹងហើយនៅក្នុងព្រៃហ្នឹងមានតាបោះណាតាបោះគ្នារបស់ព្រះតាបោះហ្នឹង3អង្គឯណោះមានតាបោះមួយហ្នឹងចឹងដែលបានចេះមុនដេញដំរីនៅក្នុងព្រៃហ្នឹងចឹងណាហើយតាមប្រវត្តិរឿងគឺសកទេវរាជបង្រៀនមុនដេញដំរីនឹងផងព្រោះកាលនោះកទេវរាជហ្នឹងក៏គោរពព្រះតាបោះណាទៀតគោរពអ្នកមានសិលឯងបានមកសាកសួរសុខទុក្ខទៅព្រះតាបោះមួយអង្គហ្នឹងថារំខានរំខានពីដំរីប្រអិនសាកសួរទៅមានបញ្ហាអីអីចឹងទៅណាដំរីវាចិត្តតែមករុករៀនទីកន្លែងហ្នឹងឯងចឹងអិនក៏បង្រៀនមុនដេញដំរីហ្នឹងឯងក៏បានចេះមុនហ្នឹងណាមានប្រវត្តិចឹងហើយព្រះតាបោះហ្នឹងឯងដែលបានមកជួយណាព្រះកែមហេសីនឹងបានប្រសូតបុត្រអីទៅជួយឲ្យបានគង់ប្រជញ្ញនៅទៅហ្នឹងឯងនៅនឹងជាមួយនឹងព្រះតាបោះហ្នឹងទៅក៏ណារហូតដល់នៅទៅក៏មិនបានគិតគូរត្រឡប់មកព្រះរាជវាំងអីទេបានប្របាទឧទេននឹងឯងក៏ព្រះតាបោះនឹងថ្វាយព្រះនាមថាឧទេននឹងផងដែរហើយក៏បង្ហាត់បង្រៀនមុនដេញដំរីនឹងចឹងទៅក្រោយមកព្រះតាបោះនឹងចេះមើលផ្កាយមើលមេឃដឹងថាព្រះរាជាសោយប្រតិបង្គត់ចឹងទៅក៏បានរៀបចំដើម្បីឧទេនកុមារនឹងឯងមកស្នងរាជអញ្ចឹងមានសម្ពុតកំពុលហើយនឹងព្រះទម្រង់ដែលជាផោះតាងនឹងឯងជាសក្ខីភាពបញ្ជាក់ថាព្រះអង្គនឹងជាព្រះរាជបុត្របានធ្វើដំណើរមកព្រះមេត្តាព្រះតបអីបាន
យាងដំណើរមកហើយដល់មកដឹងផ្លូវដឹងអីហើយក៏បញ្ជូនទៅព្រះរាជកុមារហ្នឹងព្រះនាងហ្នឹងអត់ត្រឡប់មកវិញទៅនៅជាមួយនឹងព្រះតបហ្នឹងទៅហ្នឹងឯងនៅក្នុងរឿងលោកយៈវិស័យហ្នឹងឯងហើយព្រះរាជកុមារហ្នឹងមកក៏បង្ហាញរបស់តែពីរមុខហ្នឹងគឺគេដឹងអត់សង្ស័យហ្មងទេព្រោះព្រះមេត្តាដែលជាប់ទៅដោយសម្ពុតកម្ពុលហ្នឹងមានណាមានមានតែព្រះមេត្តាហ្នឹងឯងចា៎ហើយនឹងព្រះទម្រង់ហ្នឹងក៏អត់មានណាមានដែរអញ្ចឹងទៅក៏គេបានរៀបចំឲ្យគ្រប់គ្រងរាជទៅហ្នឹងឯងហើយក៏បានចូលចិត្តចាប់តម្រៃអីអីហ្នឹងព្រោះជាយានជំនិះហ្នឹងឯងព្រះទីនាំងមានតែតម្រៃហ្នឹងឯងធំដុំដោយយើងសប្ងៃហ្នឹងមានរថយន្តណាល្អជាងគេអីអីហ្នឹងគឺក្នុងសម័យកាលហ្នឹងរោគតម្រៃហ្នឹងឯងព្រោះតម្រៃមានពូជតម្រៃខ្លាំងតម្រៃលឿនអីអីចឹងទៅទៀតមិនមែនដូចដូចគ្នាទេព្រះរាជាហ្នឹងជ្រើសរើសរោតម្រៃប្រកែប្រកែហ្នឹងឯងមកដូចយើងជ្រើសរើសរោយានជំនិះអីអីឲ្យវាថ្លៃឲ្យវាល្អទំនើបលើសគេចឹងព្រះរាជាចូលចិត្តចឹងបានជាចាញ់កលល្បិចប្របាទចន្ទបញ្ចោតហ្នឹងធ្វើជាតម្រៃតម្រៃយន់ទៅនឹងឯងមើលទៅច្រឡំតែជាដំរីយ៉ាងធំធ្វើធំខុសគេទៀតទៅណាលៀបពួរលៀបអីហើយមើលទៅឃើញជាដំរីអញ្ចឹងជាងប្រកែធ្វើទៀតអីព្រះរាជារាយមុនដេញដំរីហ្នឹងហើយដំរីហ្នឹងវាអត់មកតាមមុនហ្នឹងវាចិត្តទៅរត់ព្រះរាជាមិនអស់ចិត្តវាមិនដែរអញ្ចឹងសោះចិត្តទៅដេញផុតអំពីពួកពលទៅបើយានព្រះអង្គលឿនជាងគេដល់ផុតទៅគេឡោមព័ទ្ធចាប់ព្រះអង្គបានយកទៅនឹងឯងយកទៅនឹងដើម្បីបង្រៀនមុននឹងដល់ព្រះរាជាព្រមបង្រៀនប៉ុន្តែឲ្យថ្វាយបង្គំឲ្យប្របាទចន្ទបញ្ចោតនៅនគរអេជេនីហ្នឹងថ្វាយបង្គំឲ្យព្រះរាជាមិនចង់ថ្វាយបង្គំអូអាងថាព្រះអង្គជាស្ដេចដែរមិនដែលទៅថ្វាយអង្គមណាណានឹងឯងអញ្ចឹងឲ្យកូនវាសិលៈតតានឹងឯងមកថ្វាយអង្គមឲ្យរៀនឲ្យចាំព្រះអង្គរៀនពីកូននឹងតទៅនឹងឯងប្រហែលតែមិនថ្វាយអង្គមហ្នឹងឯងបានជាវាត្រូវខកការហ្នឹងដឹងហើយដឹងថាក្រែងតែអ្នកទាំងពីរហ្នឹងរៀនទៅលួបលាក់ស្រឡាញ់គ្នាចឹងទៅមិនឲ្យឃើញគ្នាទៀតកណាប្រាប់ថាព្រះរាជធីតារបស់យើងនឹងនងគោមអីអីចឹងទៅរូបអក្រក់ណាស់កុំឲ្យឃើញនឹងទូលបាទឧទេនចឹងហើយប្រាប់កូនស្រីថាព្រះរាជាកើតខ្លួងមិនឲ្យឃើញទេគ្រាន់តែរៀនចឹងទៅហ្នឹងឯងមើលឃើញស្មោលហ្នឹងបាំងវងនួនទៅឃើញថ្វាយវង្គមឃើញអីហ្នឹងហើយក៏ព្រមឲ្យរៀនហ្នឹងឯងព្រមឲ្យរៀនទៅព្រះនាងវាសលៈតតតាហ្នឹងរៀនវាក្រចេះហើយព្រះរាជាហ្នឹងថាបង្រៀនឲ្យតែឆាប់ចេះងាមត្រឡប់ទៅវិញ
ដល់តានាងនឹងវាក្រចេះខឹងជេមីគោមមីអីចឹងទៅណាហ្នឹងឯងអីដល់តានាងនឹងលឺរាជាជេចឹងខឹងក៏ស្អីអាខ្លួងនេះជេអញអីដល់តាបើកកំពត់មើលដល់ខឹងទៅបើកមើលគ្នាទៅវាមានគោមមានខ្លួងឯណាស្រឡាំងកាំងទាំងអស់គ្នារាជាមើលមកឃើញព្រះរាជធីតាស្អាតហើយឯនោះក៏ព្រះរាជាល្អល្អះអញ្ចឹងទៅបាត់មាត់បាត់កទៅមកសទុះទៅក៏ស្រឡាញ់គ្នាទៅហ្នឹងហើយខ្ញុំលឿនទៀតហ្នឹងហើយទៅបញ្ជេគ្នាហើយហ្នឹងហើយដល់ទៅអញ្ចឹងទៅក៏ចេះតែមករៀនហ្នឹងតែអត់មានរៀនអីទេមកលើក្រោយឈប់រៀនឈប់អីមកតែស្រឡាញ់គ្នាហ្នឹងរួចទៅក៏បានរកឧបាយដើម្បីរំដោះព្រះរាជារត់មកកាន់កៅសំពីនឹងឯងចឹងរហូតដល់ទៅនាំព្រះរាជាបានដោយសារថាព្រះនាងរៀបចំមាសប្រាក់អីអីសម្បើមទោះជាមានពួកកងតបដេញមកតន់ក៏បាចមាសបាចប្រាក់ហ្នឹងពួកទាំងអស់ហ្នឹងរវល់តែរើសមាសរើសប្រាក់រហូតបាទឧតេននឹងបានយានជំនិះលឿនដែរចឹងណាព្រោះព្រះនាងនឹងទូលប្របីតាសូមយានជំនិះសូមអីអីហ្នឹងដើម្បីប្រកបក្នុងមន្តហ្នឹងហ្នឹងឯងទីបំផុតក៏មកដល់ទឹកដីរបស់ព្រះអង្គព្រះបាទឧតេនហ្នឹងកងតបនឹងត្រៀមចាំទទួលព្រះអង្គហ្នឹងឯងហើយក៏បានព្រះនាងវាសិលៈតតានឹងឯងរឿងរ៉ាវនឹងដោយសង្ខេបចឹងប៉ុន្តែហើយបានបុតគឺពោធិរាជកុមារនឹងឯងជាមួយនឹងវាសិលៈតតានឹងហើយពោធិរាជកុមារឧបនិស្ស័យល្អណាស់ព្រោះពមេតតាបានរាប់អានបរតនៈត្រៃនឹងតាំងពីពោធិរាជកុមារនៅក្នុងផ្ទៃកណ្ដាបានកលព្រះរាមទុភីសូមឲ្យបុតរបស់ខ្ញុំម្ចាស់នឹងបានដល់ពុទ្ធពធព្រះសង្ឃផងនៅពេលដែលទើបទេពសោតក៏បាននាំទៅកលព្រះអង្គនឹងឯងចឹងកណ្ដាសូមឲ្យព្រះរាជបុតនឹងបានដល់ពុទ្ធពធព្រះសង្ឃជាទីពឹងទីរលឹកផងនឹងឯងហើយនឹងលើកទី3ហ្នឹងគឺព្រះអង្គបានដល់បរតនៈត្រៃហ្នឹងដោយផ្ទាល់ខ្លួនព្រះអង្គនឹងឯងពោធិរាជកុមារហ្នឹងមួយអន្លើដោយការដែលបានសម្រេចសោតាបត្តផលនៅពេលដែលបានកសាងនៅប្រាសាទផ្កាឈូកគណៈប្រាសាទហ្នឹងធ្វើរាងផ្កាឈូកអល្អអះណាស់គណៈហើយចង់សម្លាប់ជាងនឹងទៀតចឹងប៉ុណ្ណានឹងដែលមិនតាន់បានស្ដាប់ពធัวសម្រាប់មគ្គផលនឹងណានឹងឯងកុំឲ្យជាងនឹងទៅធ្វើប្រសាទល្អអញ្ចឹងឲ្យអ្នកផ្សេងទៀតឲ្យមានតែព្រះអង្គនឹងរឿងកិលេសយើងស្ដាប់ទៅយើងសិក្សាឲ្យឃើញសភាពនៃកិលេសនឹងវាមានអញ្ចឹងសកាយតិដ្ឋិនឹងចឹងដែលប្រកម្មខ្លួនឯងនឹងលហើយទោះជាកាប់សម្លាប់ប្រព្រឹត្តបាបកម្មអីយ៉ាងម៉េចក៏ចេះតែធ្វើទៅបានហ្នឹងដោយការតែវង្វេង
មិនដឹងនៅបញ្ចខន្ធហ្នឹងប្រកាន់ថាជាខ្លួនឯងហ្នឹងណាដល់ទៅព្រះអរិយបុគ្គលលោកមានប្រកាន់ជាខ្លួនលោកអីយ៉ាងណាកំណត់ដឹងបញ្ចខន្ធហ្នឹងបានអត់មានបាណារិបាតអត្តនេតានអត់មានបញ្ញវេរៈទេហ្នឹងឯងនៅជាមិនបានសមាទានអីពីមុនមកក៏ដោយគឺថាសិលហ្នឹងគឺត្រូវតែកើតមានសម្រាប់ព្រះសោតាបានអញ្ចឹងចឹងព្រោះវាអត់មានហេតុដែលនាំឲ្យទៅប្រព្រឹត្តបញ្ចវិរិយហ្នឹងសកាយតិដ្ឋិដែលប្រកាន់ខ្លួនអញ្ចឹងណាហ្នឹងឯងបានលះបង់ដោយសោតាបត្តមៈគឺអត់ប្រព្រឹត្តបញ្ចវិរិយទេប៉ុន្តែដែលមិនតន់បានសម្រេចមិនតន់បានសមាទានសិលចង់សម្លាប់ជាងនឹងទៀតប៉ុន្តែមានមនុស្សចិត្តល្អដឹងដំណឹងយ៉ាងសម្ងាត់ហើយអាណិតជាងនឹងមកប្រាប់ជាងនឹងក៏រៀបចំថាមិនតន់រួចឯងនៅបង្ហើយអញ្ចឹងត្រូវសំភារៈរួចឈើស្រាលស្រាលដើម្បីមករៀបចំកសាងប្រាសាទនឹងបង្ហើយនឹងហើយក៏សំងំធ្វើជាយន្តទាំងធ្វើជាយានទាំងយានហ្នឹងគឺចេះធ្វើជាងប្រកែធ្វើរហូតដល់ទៅថាធ្វើដោយកម្លាំងដុតផ្សែងរុញយ៉ាងម៉េចគឺអាចហោះបានទាំងហោះចេញពីការឡោមព័ទ្ធរបស់ពួកអ្នកយានអ្នកការពាររបស់ព្រះបាទពោធិរាជកុមារហ្នឹងរត់រួចបានរហូតដល់ទៅដែនដីនៃព្រៃហែមពាន្នឹងក៏បានកសាងទីកន្លែងភូមិស្រុកនឹងឯងកើតទៅជាភូមិនគរមួយទៅឈ្មោះថាកัตថវេហនៈនគរនគរអ្នកដែលមានយានដែលធ្វើពីឈើអាកัตថវេហនៈទៅណាហ្នឹងឯងកាត់ថៈហ្នឹងវាឈើហ្នឹងដែលរួតចេញពីបំណងរបស់ពោធិរាជកុមារហ្នឹងដើម្បីសម្លាប់ហ្នឹងរួតរួចបាននាំភិយាយកសម្បត្តិដែលមានតម្លៃស្រាលស្រាលហ្នឹងរួតគេចទៅបានហ្នឹងក៏ក្រំតែរំលឹកឲ្យឃើញថាចិត្តដែលនៅជាបឋមជនហ្នឹងគឺអញ្ចឹងឯងទាំងយើងដឹងរឿងកិលេសដោយប្រការផ្សេងផ្សេងអញ្ចឹងទៅយើងរង្គៀសចំពោះអាកិលេសដែលបាននាំឲ្យប្រព្រឹត្តបញ្ញវេរៈហ្នឹងទាំងហ្នឹងឯងអត់មានដើម្បីនឹងថាឲ្យខ្លួនយើងនឹងបានអីទេតែមកពីអវិជ្ជាអត់ដឹងបញ្ញខម្មនឹងចេះតែប្រកម្មថានឹងជាខ្លួនអញហើយនឹងបាលមុខមាត់ដៃជើងនឹងតាំងពីចុងសក់ចុះមកដល់បាតជើងវិបាតជើងឡើងមកនឹងឯងចឹងហើយក៏វង្វេងជាប់ទៅជាមួយគ្នានឹងទ្រព្យសម្បត្តិជាមួយគ្នានឹងលៀបយោអីអីសពគ្រប់នឹងដើម្បីឲ្យខ្លួនឯងអ្នកបាននឹងពុទ្ធបរិស័ទយើងសមាទានសិលហើយបានអប់រំចម្រើនបញ្ញាអត់មានឃើញខ្លួនយើងជាអ្នកបានអីទេជីវិតរស់នៅសប្តាហ៍ថ្ងៃហ្នឹងរូបកាយហ្នឹងមិនយូរប៉ុន្មានទេតិចទៅក៏វិញ្ញាណប្រាស់ទៅត្រូវបូជាទៅត្រូវដុតត្រូវកប់អី
ចឹងទៅមិននៅយូរប្រមាណទេហើយអាស្រ័យនឹងរូបកាយដែលនៅរស់នោះគឺវិញ្ញាណដឹងអារម្មណ៍នឹងឯងសតិរលឹកបានប្រកដីមានជាទូខ្លួនយើងអីចឹងក្រំតែដឹងរូបដឹងសម្លេងដឹងរឿងនឹងរួចទៅវារលត់ទៅជាអតីតធម្មាណែដែលយើងមិនតន់ស្លាប់ផងណាវិញ្ញាណពីម្សិលមិញកន្លងទៅបាត់ហើយកាលដែលយើងនៅពីម្សិលមិញនឹងមានថ្ងៃនេះឯណានឹងឯងទៅប៉ុន្តែជីវិតបានមករស់នៅដល់ថ្ងៃនឹងតិចទៀតថ្ងៃនឹងក៏អស់ទៅទៀតជីវិតនឹងរស់នៅទៅខាងមុខដោយអំណាចបច្ច័យតតទៅរួចចាកលោកនឹងទៅកម្មជាបច្ច័យឲ្យជីវិតរស់នៅក្នុងភពថ្មីលោកថ្មីនឹងឯងអមដូចជាយើងរស់នៅក្នុងថ្ងៃនេះអញ្ចឹងយើងកុំធ្វើជាមិនគិតធ្វើជាមិនខ្វល់ធ្វើជាមិនដឹងបរលោកណាអត់ទេទេនឹងឯងដូចតែពីជាតិមុនហ្នឹងវាអត់តមានជាតិនេះអញ្ចឹងប៉ុន្តែឥឡូវយើងកំពុងរស់នៅក្នុងជាតិនេះអត់តមានជាតិមុខទេតិចទៀតអស់ជាតិហ្នឹងទៅគឺជាតិមុខយ៉ាងណាយ៉ាងណានៅលើកម្មជាបច្ច័យដែលហៅថាទៅតាមយថាកម្មហ្នឹងនឹងឯងទេបងប្អូនកូនចៅត្រូវយល់ពីដំណើរជីវិតត្រូវលះបង់បច្ចុប្បន្នជានិច្ចទេហើយធ្វើដំណើរទេលោកនឹងដូចគ្រាន់តែជាផ្ទះសំណាក់តែប៉ុណ្ណឹងទេនឹងឯងនឹងកុំប្រមាទណាអ្វីអ្វីដែលមិនតាន់មកដល់នឹងកុំធ្វើជាមិនដឹងអីអីគឺត្រូវតែយល់ដឹងហើយអប់រំហេតុឲ្យបានល្អហើយនឹងមានទិសដៅក្នុងដំណើរផ្លូវនឹងឯងមិនមែនចេះតែត្រាច់អង្កត់ទៅដោយការវង្វេងក្នុងភពក្នុងវដ្តសង្សារដោយតែព្រះអង្គសម្ដែងថាទីខោពេលលានសង្សារោសធម្មំអវិជ្ជាអ្នកតាំងវដ្តសង្សាររបស់បុគ្គលពេលងងខ្លៅដែលមិនដឹងនៅព្រះសធម្មនឹងវាវែងឆ្ងាយអញ្ចឹងយើងត្រូវមករកព្រះសធម្មនឹងឯងក្នុងដំណើរផ្លូវរបស់យើងនឹងឲ្យបានដល់ទិសដៅដល់ទីបំផុតទិសដែលមិនធ្លាប់ទៅដល់នឹងឯងទេទៅដោយអំណាចនៃការអប់រំទូលមានចិត្តនឹងនឹងឯងមិនមែនទៅដោយយានជំនិះអ្វីអ្វីដតីផ្សេងផ្សេងទេណាអ្នកហេអេតេហេយានណេហេកាឆាយៈអកតੰងតិសੰងគឺទិសដែលមិនធ្លាប់ទៅគឺព្រះនិព្វានហ្នឹងមិនមែនទៅដោយយានទេហណៈឬក៏យានដតីគ្រប់កាលគ្រប់សម័យហ្នឹងទេគឺយថាតនាសតំតេណៈតន្តោតន្តេណៈកេចតេគឺត្រូវទៅដោយយានគឺការអប់រំទូលមានខ្លួនទៀតឲ្យបានល្អយថាតនាសតំតេណៈទៀតអប់រំឲ្យបានល្អដោយអំណាចនៃព្រហ្មយានហ្នឹងទៅបានទៅកាន់ទិសដែលមិនធ្លាប់ទៅគឺព្រះនិព្វានព្រោះឯងទេទៀតរឿងភពជាតិកំណើតនេះយើងអត់មានបានអីអត់មានចំណេញអីទេបានត្រឹមតែបំរើខណ្ឌបំរើកិលេសតែប៉ុណ្្នឹងទេនឹងឯងអត្តភាពណាក៏ដូចជាអត្តភាពណាបានតែចិញ្ចឹមបីបាច់មើលថែប្រកែប្រកម្មហួងហែងនឹងឯងដល់ទៅវាមានអត្តភាពទៅវាមានសេចក្តីត្រូវការប្រាថ្នាដើម្បីរស់ហើយដើម្បីសំណុកសុខស្រួលអីអីចឹងទៅផ្លាត់ភ្លេងទៅប្រព្រឹត្តបាបកម្មទៅទៀតដោយសារតែសម្បត្តិនៅក្នុងភពនឹងឯងតែមើលដូចជាអពតកៈសេដ្ឋី
ហេថៃនឹងអត់មានបុតប៉ុន្តែមិនមែនបាបកម្មពីវរានឹងបរិភោគពួងសត្វដូចជាពោធិរាជកុមារទេដោយសារសម្លាប់ក្មួយបង្កើតទៅកូនរបស់បងប្រុសព្រោះហេតុតែទ្រព្យសម្បត្តិនឹងឯងមរតកនឹងបើមិនមានក្មួយប្រុសនឹងទេគឺត្រូវបានមកខ្លួនឯងជាប្អូនណាដល់បងប្រុសឲ្យមានកូនប្រុសមួយនឹងចឹងទៅគឺវាត្រូវបាត់បង់នៅមរតកទ្រព្យសម្បត្តិនឹងអញ្ចឹងគឺមានល្បិចកិច្ចកលសម្រាប់ក្មួយបង្កើតនឹងចឹងអត់មានរឿងអីតោះតោះមួយនឹងស្រឡាញ់ឪពុកមេនឹងបបួលទៅណាទៅតាមកម្មដៃឪពុកមេដើរទៅយ៉ាងសប្បាយមិនដឹងចិត្តសាហាវខាងក្នុងនឹងឯងទេហ៊ានច្បាច់កលក្មួយឲ្យស្លាប់នឹងឯងព្រោះហេតុតែទ្រព្យសម្បត្តិចឹងឯងបានជាពុទ្ធអង្គទ្រង់បានប្រកាសសម្ដែងនៅក្នុងបគាថាហ្នឹងនៅក្នុងតណ្ហាវៈទាំងអង្គត្រាស់ថាហនន្តិភោគាទុំមេធាំងណោចបារកវេសេណោភោគៈតណ្ហាយៈទុំមេធោហន្តិអញ្ញេវអត្តនំគឺថាភោគៈនឹងឯងសម្លាប់បុគ្គលល្ងងខ្លៅទាំងអង្គត្រាស់យ៉ាងភោគៈនឹងសម្លាប់បកុលងងក្លៅហនន្តិហោណូជើងណូហោណូនឹងណូជើងតសអិហនន្តិចឹងភោគាទ្រព្យសម្បត្តិទាំងឡាយនឹងឯងសម្លាប់ទុំមេធាំងបកុលងងក្លៅអបអិតប្រាជ្ញាចឹងនឹងឯងចឹងប៉ុន្តែណូចបារកវេសេណោអត់សម្លាប់បុគ្គលអ្នកស្វែងរកត្រើយគឺព្រះនិព្វានទេហ្នឹងឯងអាហ្នឹងគឺទ្រព្យសម្បត្តិនឹងសម្លាប់បុគ្គលងងខ្លៅនឹងយ៉ាងម៉េចហ្នឹងគឺគុណចាស់ក៏បានជ្រាបហើយបានជាលះបង់នៅសម្បត្តិទាំងអស់ហ្នឹងចូលកម្មភ្នោះបួសជាបព្វជិតហ្នឹងព្រោះរឿងសម្លាប់នេះព្រះអង្គទ្រង់ប្រកាសសម្ដែងជាប្រធានបទនៃវដ្តសង្សារទេកណ្ដាគឺសម្ដៅយកសេចក្តីទុកក្នុងវត្តដាក់នឹងឯងវត្តដាក់នឹងគឺវាមានការសម្លាប់ចឹងឯងចឹងតែកើតហើយគឺសម្លាប់នឹងឯងដោយព្រះអង្គប្រកាសទុក្ខសច្ចៈដែលមានតណ្ហានឹងជាសមុទ្ទយៈនឹងហ្នឹងមកបាបនឹងហនន្តិភោគាទុំមេធាំងនឹងគឺព្រះអង្គទ្រង់ប្រកាសអំពីទុក្ខសច្ចនិងសមុទ្ទយៈសច្ចនឹងឯងចឹងទ្រង់ប្រកាសហើយព្រះអង្គក៏ទ្រង់ប្រកាសវិវត្តកថាហ្នឹងត្រង់ដែលថាណោចបារកវេសេណោហ្នឹងហើយនឹងឯងហើយកន្លះគាថាទៀតក៏ព្រះអង្គទ្រង់បញ្ជាក់អំពីទុំមេធោបុគ្គលងងខ្លៅអັບអិតប្រាជ្ញានឹងឯងចឹងព្រោះតែអាស្រ័យតណ្ហាក្នុងភោគៈហ្នឹងណានឹងឯងក៏ជាអ្នកដែលសម្លាប់ខ្លួនឯងនឹងដូចជាការសម្លាប់អ្នកដតីអញ្ចឹងភោគៈតណ្ហាយៈទុំមេធោហន្តិអញ្ញេវអត្តនំនឹងគឺព្រះអង្គទ្រង់បញ្ជាក់មកនៅក្នុងរឿងដែលថាសម្លាប់ខ្លួនឯងទាំងដោយអំណាចតណ្ហាក្នុងភោគៈនឹងគឺវាជារឿងដែលប្រទូសនឹងខ្លួនឯងកណ្ណាជាសត្រូវនឹងខ្លួនឯងកណ្ណាចរន្តៈពលាទុំមេធា
ណាអមិតេនេវអត្តនាចឹងនឹងគឺថាបុគ្គលពេលល្ងងខ្លៅនឹងជាកំពូលសត្រូវជាមួយនឹងខ្លួនឯងណានឹងឯងក្នុងការដែលប្រព្រឹត្តបាបកម្មសម្លាប់ក្មួយនឹងណាព្រោះហេតុតែទ្រព្យសម្បត្តិនឹងត្រូវធ្លាក់ទៅកាន់រវៈនរៈហើយធ្លាក់នឹងគឺនៅក្នុងពេលដែលកម្មនឹងឲ្យផលណាមិនមែនឲ្យផលភ្លាមៗទេពីព្រោះមានរឿងដែលអបតកៈសេដ្ឋីនឹងពេលម្ដងនឹងបានធ្វើទានចំពោះព្រះបច្ចេកពុទ្ធទ្រង់ព្រះនាមតក្រសខីធ្វើនឹងមិនធំដុំអីទេបើប៉ះនៅលើគុណចាស់ញាតញោមវិញនឹងគឺបន់នឹងធំដុំសម្បើមណាស់ដោយអំណាចនៃសទ្ធាណាប៉ុន្តែកាលនោះគាត់មិនមានសទ្ធាអីទេគាត់គ្រាន់តែថាឃើញសមណៈមកហើយក៏ប្រាប់ប្រពន្ធថាម៉ែវាឯងមើលដាក់បាតសមណៈហ្នឹងទៅប្រគេនអីទៅហ្នឹងឯងមិនបានយកចិត្តទុកដាក់អីដោយខ្លួនឯងផងទេហើយដល់ទៅភរិយាហ្នឹងថាសប្បាយចិត្តអស់យ៉ាងម្ដាយលឺប្តីនឹងអនុញ្ញាតឲ្យខ្លួនឯងបានធ្វើទានដល់សមណៈនោះបានរៀបចំសិតតែរបស់ប៉និតដាក់បាតនឹងដាក់រួយទៅជាប្តីនឹងមកឆ្ងោកមើលក្នុងបាតទាំងឃើញសិតតែរបស់ប៉និតនឹកស្ដាយដាយអស់យ៉ាងហ្មងម៉ែវានេះដាក់សិតតែរបស់ល្អសឹងតែអញដែលបានស៊ីផងនឹកស្ដាយដល់តែគិតថាសមណៈនឹងមានធ្វើការអីឲ្យយើងឲ្យដល់ពួកទាសកម្មករគ្រាន់មានកម្លាំងធ្វើការឲ្យយើងវានឹកដល់ប៉ុណ្ណឹងទៀតនេះមកពីអត់ដឹងគុណចឹងអត់ដឹងគុណព្រះបច្ចេកពុទ្ធនឹកឃើញអន់ជាងទាសកម្មករទៅទៀតមើលពីនឹកឃើញត្រង់ដែលអត់បានធ្វើការឲ្យណាមាននឹកឃើញបូជាគុណព្រះបច្ចេកពុទ្ធឯណាទៀតហើយពេញបារមីមក2អាសង្ខៃមួយសែនកាប់អត់ដឹងអីអលីងអត់ដឹងអត់ដឹងអញ្ចឹងណាទៀតក៏ប៉ុន្តែបន់នៅតែបន់អញ្ចឹងគឺក្រោយពីគាត់ស្លាប់ទៅកម្មទេវលោកចុះយត់មកជាសិទ្ធិណាសិទ្ធិនៅក្រុងសាវត្ថីហ្នឹងទៀតរួចពីសិទ្ធិក៏ទៅកម្មទេវលោកទៀតហើយគាត់ត្រឡប់មកកើតជាសិទ្ធិទៀតតែសិទ្ធិកំណាញ់ដោយឧបនិស្ស័យកំណាញ់តាមក្រោយនេះវាជាប់មកទៀតអានឹងក្នុងជីវ័ននិចិត្តគឺកំណាញ់ចឹងកំណាញ់វាជាប់តាំងពីស្ដាយមកនោះស្ដាយដែលភរិយាដាក់សិតទៅរបស់ល្អហ្នឹងអាស្ដាយហ្នឹងវាជាឧបនិស្ស័យមកឲ្យកំណាញ់ហ្នឹងប៉ុន្តែបំមានកម្លាំងណានៅឲ្យទៅកម្មទេវលោករហូតមកដល់កើតជាសិទ្ធិហ្នឹងជាគម្រប់ជាទី7ហ่ะសិទ្ធិនៅក្នុងកំណើតមនុស្សហ្នឹងណាហ្នឹងឯងជាទី7ហ្នឹងគឺសម័យកាលពុទ្ធអង្គបានត្រាស់ហ្នឹងដល់អញ្ចឹងមើលមានជ្រះថ្លាថ្វាយទានដល់ភិក្ខុសង្ឃអីដល់ព្រះរាមានពុភិអីណាកំណាញ់ឡើងមិនតឹងហ៊ានបរិភោគប្រើប្រាស់ខ្លួនឯងផងហ្នឹងហើយដល់តែពេលគាត់ស្លាប់នេះជាឱកាសបាបដែលសម្លាប់ក្មួយត្រូវឲ្យផលបាបនឹងក៏មិនតាន់មានឱកាសឲ្យផលទេព្រោះបំដែលឲ្យ
្វាយទៀនដល់ព្រះវិជ័យកពុទ្ធនឹងមានកម្លាំងហើយត្រូវឲ្យសម្បើមប៉ុន្តែដោយសារបុណ្យរបស់គាត់នឹងវាខ្វះវាខ្វះត្រង់ដែលថាអបរចេតនាដែលត្រូវត្រេកអររីករាយតាមក្រោយវាអត់មានទេវាមានតែស្ដាយក្រោយដល់អញ្ចឹងបុណ្យនឹងឲ្យផលត្រឹមតែប៉ុណ្្នឹងឯងក្រោយពីស្លាប់ទៅវាអត់មានអ្នកទទួលមរតកនោះទៅទៀតដល់ទៅអញ្ចឹងទ្រព្យសម្បត្តិនឹងត្រូវកត់បញ្ជីចូលព្រះរាជឃ្លាំងវាតបសេនតិនឹងចាត់ចែងឲ្យរទេះគឺថារទេះដឹកចូលរទេះចេញដំណើរទៅទៀតគឺហុយដីពុកហ្មងទាំងមិនបានប្រាប់ថាចំនួនរទេះប្រមាណនេះទៅជញ្ជូនទ្រព្យសម្បត្តិរបស់គាត់នឹង7ថ្ងៃទាំងបានអស់ដាក់ក្នុងព្រះរាជឃ្លាំងសម្បត្តិច្រើនមែនទែនទេ7ថ្ងៃបានជូនអស់ហ្នឹងឯងអាហ្នឹងនៅពេលដែលគាត់ស្លាប់ទៅនោះវាអត់មានអ្នកទទួលមរតកហ្នឹងច្បាប់ត្រូវកំណត់ចូលព្រះរាជឃ្លាំងដើម្បីជួយសង្គ្រោះអ្នករងគ្រោះអីអីផ្សេងផ្សេងក្នុងព្រះនគរហ្នឹងឯងហើយព្រះរាជាក៏ទៅកល់ព្រះរាមាភិភៈហ្នឹងទូលព្រះអង្គរឿងហ្នឹងបានព្រះអង្គសម្ដែងប្រវត្តិរបស់អបត្តកសិទ្ធិសិទ្ធិដែលអត់បត់ក្នុងក្រុងសាវត្ថីហ្នឹងហើយសម្ដែងបគាថានឹងឯងទាំងមួយបគាថានឹងដែលញ៉ាំងសេចក្តីសង្វេគដល់បរិស័ទយ៉ាងច្រើនរហូតមកដល់យើងសពថ្ងៃនឹងក្នុងបគាថានឹងនឹងក្រន្តែប្រົບពីរចំណុចមួយក៏រឿងអបត្តកសិទ្ធិដែលអត់មានបុតនឹងឯងហើយមួយទៀតនឹងគឺរឿងតណ្ហាក្នុងភោគៈនឹងហើយមកបញ្ជាក់រឿងបឋជននឹងដោយជាពោធិរាជកុមារប៉ុន្តែសំនាងពោធិរាជកុមារទាំងដែលមានមេត្តាល្អមកបីដាក៏មិនអីដែរទេបាទឧទេននឹងមុនដបោកនឹងដូចថាមិនសូវចូលចិត្តជ្រះថ្លាអីនឹងពិខុសង្ឃព្រះដ៏មានពភៈអីដែរទេប៉ុន្តែដោយសារគុណព្រះអានន្ទទាំងគុណព្រះអានន្ទនឹងបានជួយឲ្យប្របាទឧទេននឹងជ្រះថ្លាហើយនឹងគុណរបស់ព្រះនាងសមាបតីចឹងនឹងឯងដែលជាអគ្គមហេសីទី1ហ្នឹងដែលបានរាប់អានព្រះភិក្ខុសង្ឃហើយនឹងព្រះដ៏មានពភៈយ៉ាងចិត្តដិតចឹងទៅហើយក៏បានចេះតែធ្វើឲ្យព្រះរាជាដែលកបរិយហប្រតិនិងចរិយាមេរយាតដែលល្អទោះជានាងមេកន្ធយាញុះញង់អីយ៉ាមិច្ចមាតែគុណសម្បត្តិរបស់ព្រះនាងសមាបតីនៅតែតេកទៀងព្រះជានឹងឯងឲ្យចេះគោរពដល់ភិក្ខុសង្ឃហើយព្រះអនន្តទៀតក៏ពេលមួយពួកស្រីស្នំនឹងព្រះថ្លានឹងស្ដាប់ធម្មកថាព្រះអានន្ទក៏បានបូជានៅសម្ពុតដែលព្រះរាជាទៅទៅប្រទានឲ្យសម្ពុតថ្មីថ្មីសម្ពុតទាំង10ហ្នឹងឯងមួយម្នាក់មួយម្នាក់មួយម្នាក់ខែតិចហ្នឹងចែកសម្ពុតទាំង10ឲ្យយ៉ាងល្អហើយពួកនាងនាងនឹងស្ដាប់ធម៌ពីរោះយកសម្ពុតដែលព្រះរាជាប្រទានឲ្យថ្មីថ្មីហ្នឹងប្រគេនព្រះអានន្ទប្រគេនគ្រប់គ្នាទាំងអស់ចឹងទៅអីព្រះអនន្តក៏ចាត់ចែងចែកដល់ភិក្ខុសង្ឃតំដប់ខែតិចដែរទៅពុទ្ធនឹងត្រូវពួរភិក្ខុសង្ឃនេះទៅទៀត
ដល់អញ្ចឹងទៅព្រះរាជាសួរបាត់សម្ពុតទៅណាអស់ថាប្រគេនលោកម្ចាស់អនន្តប្រគេននឹងទាំងអស់គ្នានឹងទាំង500នឹងហើយលោកម្ចាស់អនន្តនឹងយកទៅដាក់រៀនផ្សារលក់អីណាថាអញ្ចឹងយកទៅលក់អីយកទាំងអស់500ហើយក៏ប្រញាប់ប្រញាប់ទៅកល់ព្រះអនន្តសួរពួកនាងនាងនឹងប្រគេនសម្ពុតដល់លោកម្ចាស់អនន្តពិតមែនឬថាពិតមែនហើយចុះលោកម្ចាស់អនន្តយកទៅណាទាំងអស់ហ្នឹងបានព្រះអនន្តថាចែកចាយដល់ភិក្ខុសង្ឃគ្រប់អង្គចឹងទៅអញ្ចឹងក៏បានធូរប្រតិយមិនថាព្រះអនន្តហ្នឹងមោបលោបលន់អីទេអត់តាមជ្រាបគុណព្រះអនន្តទៀតអញ្ចឹងហ្នឹងហើយហើយក៏សួរដេញដោលទៅទៀតទៅសួរថាចុះសម្ពុតចាស់មុនហ្នឹងដែលអង្គបានសម្ពុតថ្មីសម្ពុតចាស់យកទៅណាអញ្ចឹងទៅព្រះអនន្តក៏រៀបរាប់ហូខែទៅសម្ពុតចាស់ចាស់មុនមុនមុនហ្នឹងដេញដោលសួរព្រះអនន្តក៏ចេះតែឆ្លើយថាចាស់មុនហ្នឹងរហូតដល់ទៅសម្ពុតជូតប្របាទអីអីជូតទូលីអីចុះអាចាស់មុនអាជូតទូលីហ្នឹងយកទៅណាដេញដល់ប៉ុណ្ណឹងទៀតហ្នឹងហើយព្រះអនន្តនោះចេះតែឆ្លើយតទៅរហូតដល់ទៅយកលេជាមួយដីធ្វើជាអញ្ចឹងមេដានឹងមេដានាំឲ្យបានដល់បរតនត្រ័យនឹងឯងវាមានអញ្ចឹងអញ្ចឹងខាងប្របីដាផងប្រមេដាផងអញ្ចឹងទៅបានជាពោធិរាជកមារហ្នឹងឯងនៅពេលធ្វើបន់ឆ្លងប្រាសាទហ្នឹងនឹងឯងបានអរតនីព្រះតមានពភៈនឹងភិក្ខុសង្ឃយាងមកទទួលចង្ហាន់ក្នុងពិធីបន់ឆ្លងហ្នឹងណានឹងដែលមានប្រវត្តិរឿងអញ្ចឹងមិនបានទៅរាប់អានពួកលទ្ធិសាសនាដតីអីអីទេប៉ុន្តែបានធ្វើជាពិធីបន់ឆ្លងហ្នឹងមានតេខិណៃបុគ្គលដល់ប្រសើរហ្នឹងអញ្ចឹងហើយរៀបចំក្រាលសម្ពុតអីអីដើម្បីព្រះអង្គទ្រង់យាងដោយផ្សងទៀតណាផ្សងថាបើព្រះអង្គទ្រង់យាងលើកំរាលហ្នឹងឲ្យខ្លួនឯងមានបុតហើយដល់ព្រះអង្គទ្រង់យាងព្រះអង្គជ្រាបថាពោធិរាជកមារអត់អាចមានបុតបានទេអញ្ចឹងព្រះអង្គអត់យាងអត់យាងជាន់លើកំរាលហ្នឹងអញ្ចឹងទៅព្រះអនន្តទ្រង់ជ្រាបក៏ឲ្យសារកំរាលហ្នឹងចេញទៅហើយក៏រឿងរ៉ាវហ្នឹងបានទូលសួរព្រះអង្គមិនយាងជាន់លើកំរាលអីអីហ្នឹងក៏ព្រះអង្គទ្រង់ត្រាស់ថាមកពីពោធិរាជកមារហ្នឹងមានបំណងផ្សងថាព្រះអង្គយាងជន់ទៅនឹងបានបុតហ្នឹងណាប៉ុន្តែដល់ព្រះអង្គជ្រាបថាអត់មានបុតទេអញ្ចឹងបានជាព្រះអង្គមិនជន់ទេហ្មងហ្នឹងទៅហើយថាតែអត់បុតហ្នឹងគឺមកពីមានបាបកម្មពីវិរិយបរិភោគនៅពួងសត្វហ្នឹងពីជាតិមុនហ្នឹងហ្នឹងឯងដែលលិចអំពៅទៅតោងក្តារទៅទៅដល់កោះហ្នឹងព្រោះអាស្រ័យជីវិតហ្នឹងបានបរិភោគកូនសត្វពួងសត្វអីអីហ្នឹងចឹងបានព្រះអង្គទ្រង់សម្ដែងថាបណ្ឌិតណាតម្កល់ខ្លួនដោយប្រប័យនឹងឯងនៅក្នុងវ័យទាំង3មិនធ្វើបាបគឺថាដឹងខ្លួនពេលណាមិនធ្វើបាបពេលហ្នឹងហ្នឹងបានឈ្មោះថាជាអ្នកស្រឡាញ់ខ្លួនកោជាញាក្នុងសេចក្តីដែលថាអត្តាអត្តាណញ្ជេណាបើដឹងថាខ្លួននឹងឯងជាទីស្រឡាញ់ហ្នឹងណា
នឹងឯងចឹងអត្តានញ្ជេប្រយ៉ាងជាញាររកខយនាំងសរកតាំងនឹងក៏បីរក្សាខ្លួនឲ្យជាការរក្សាដ៏ល្អដែលយើងត្រូវចេះស្រឡាញ់ខ្លួនយើងនឹងគឺស្រឡាញ់កុសលធម៌ទៀតបងប្អូនតូនចៅទាំងអស់សិតទៅជាអ្នកស្រឡាញ់ខ្លួននឹងឯងប៉ុន្តែត្រូវឲ្យដឹងថាខ្លួនជាទីស្រឡាញ់នឹងគឺអីនឹងឯងកុំឲ្យចិត្តទៅស្រឡាញ់ក្រណ្ដីការរស់នៅស្រឡាញ់អញអញអីអញ្ចឹងនឹងឯងព្រោះរឿងស្រឡាញ់ខ្លួននឹងទោះជាចោលក៏ស្រឡាញ់ខ្លួនមនុស្សខូចកាចអីយ៉ាម៉េចក៏ស្រឡាញ់ខ្លួនទាំងអស់នឹងឯងណាណាស្ដីថាអីក្រណ្ដីបន្តិចបន្តួចហ្នឹងនឹងឯងឡានម៉ូតូអីតាមផ្លូវហ្នឹងក្រណ្ដីរៀងដូចជាអីឲ្យទៅឈឺចិត្តអញអីអញ្ចឹងតិចបន្តួចហ្នឹងណាក៏បើកបុកឬក៏កាប់សម្លាប់អីចឹងទៅអាហ្នឹងគឺមកពីស្រឡាញ់ខ្លួននឹងឯងចឹងថាគេមើលងាយថាគេប្រមាថអីអីចឹងណារបៀបអញ្ចឹងតិចហ្នឹងណាអាហ្នឹងគ្រាន់តែចង់បញ្ជាក់ថាសត្វតែជាអ្នកស្រឡាញ់ខ្លួនហើយប៉ុន្តែមិនដឹងថាខ្លួនឯងជាទីស្រឡាញ់ហ្នឹងជាស្អីទេអាហ្នឹងឯងឲ្យបងប្អូនកូនចៅពិចារណាថាដែលព្រះពុទ្ធអង្គទ្រង់សម្ដែងថាឲ្យចេះស្រឡាញ់ខ្លួនហ្នឹងគឺស្រឡាញ់កុសលអានឹងទៅមានខ្លួនឯងជាទីពឹងនឹងណាយើងរស់នៅសប្តាហ៍ថ្ងៃនឹងត្រូវឲ្យពូកែក្នុងការស្រឡាញ់ខ្លួនឯងនឹងកុំឲ្យដូចជាផ្ញើជីវិតជីវ៉ាអីទៅនឹងអ្នកដតីពឹងពាក់អីផ្ញើសក់ទុកទៅលើអ្វីៗខាងក្រៅទាំងអស់នោះមិនបាននៅទីពឹងទេអ្វីៗសត្វតែប្រែប្រួលមិនទៀងទាត់នឹងឯងតាំងខកចិត្តតាំងយំសោកបោកខ្លួនទៅដោយសារតែមិនចេះស្រឡាញ់ខ្លួនឯងឲ្យចំណាប់ចំនួនហ្នឹងអញ្ចឹងដែលចេះស្រឡាញ់ខ្លួនហ្នឹងគឺដូចដែលប្រគុណម្ចាស់ចូលកម្មភ្នោះបុស្សជាបព្វជិតអញ្ចឹងគឺស្រឡាញ់ខ្លួនឯងហ្នឹងដើម្បីនឹងរក្សាខ្លួនតម្កល់ខ្លួនឲ្យបានប្រពៃក្នុងព្រះមច្ចរិយធម៌នឹងមើលទៅចូលកម្មភ្នោះហ្នឹងគឺចូលក្នុងបទដែលស្រឡាញ់ខ្លួនហ្នឹងឯងនឹងតម្កល់ខ្លួនឲ្យបានប្រសើរពងខ្ពស់កុំប្រព្រឹត្តនៅបាបកម្មហើយកុំជំពាក់វៈវិនជាមួយនឹងលោកនេះគឺត្រូវឲ្យមានខ្លួនឯងជាទីពឹងអត្តទីបាអត្តសរណានឹងដើម្បីបានរួចផុតចាក់ទុកទាំងពួងទៅបាននឹងនឹងឯងដល់អញ្ចឹងព្រះអង្គសម្ដែងនៅក្នុងពោធិរាជកុមារសោតហើយសម្ដែងបកាថាធម្មបទនឹងឯងមួយបកាថានឹងក៏បានសម្រេចសោតាបត្តផលទៅនឹងខ្ញុំកណារៀបរាប់អំពីរឿងកោះពួងសត្វនឹងតកតងនឹងប្រវត្តិរបស់ពោធិរាជកុមារដែលជាព្រះអរិយបុគ្គលហើយជាប់តកតងពូជពងវងតកូលជាក្សត្រនឹងមកបានល្អទាំងកណាហើយក៏មិនតន់វែងឆ្ងាយបន្តអីទៅទេគឺថាបានជូនទៅបង្និតនឹងឯងមានការចូលរួមក្នុងពិធីបន់ឆ្លងព្រះវិហារនឹងហើយនឹងប្រគេនទៅគុណម្ចាស់ដើម្បីបានបញ្ចប់ពធអីយ៉ាងណាសំគួរទៅតាមឱកាសពេលវេលាប៉ុណាទៅក្នុងពិធីបន់ព្រឹកនឹងណាមានអីច្រើនទេណោះនឹងឯងវេផតតាហាអីចឹងតែអញ្ចឹងគឺថាຕົកមកពេលវេលាប្រគុណចាស់
1ម៉ោងយ៉ាងតិចដើម្បីនិមន្តត្រឡប់ទៅបាត់ដំបងអីវិញបើសិនបើត្រូវនិមន្តទៅអីអីចឹងទៅខ្ញុំម្ដាយក៏ត្រូវទៅដែរទៅណាហ្នឹងឯងព្រោះថ្ងៃទៅបន់នៅព្រះមហាគុណកតចឹងគឺពេលវេលានៅមានគ្រប់គ្រាន់ចឹងទៅណានៅមានអរណាស់ចឹងក្នុងសេចក្តីនៃពធัวគឺมันមានអភិធម្មអីជ្រៅទៅបាក់ស្ដាប់ប្របាក់យល់អីទៅពេកទេគ្រាន់តែថាជំរឿតាកទួងទៅនឹងសកាយតិថិតែប៉ុណ្្នឹងទេដើម្បីពុទ្ធបរិស័ទយើងបានពិចារណារឿងរបស់បឋជនណាហ្នឹងឯងតែមិញមានបបាសិកាម្នាក់គាត់ចូលទៅសួរនៅពេលរៀននៅសពើមាសហើយហ្នឹងគាត់សួរថាគរេវាហើយនឹងបបិចិត្តហើយប្រថុជជននឹងអរិយៈហ្នឹងវាយ៉ាងម៉េចគាត់ទៅច្បូកច្បល់គ្នាគាត់ហ្នឹងឯងគឺរៀនទៅស្ដាប់ទៅឆ្ងល់សាកសួរអីចឹងចឹងទៅព្រោះយើងមិនដែលលឺមិនដែលស្ដាប់ច្រើនក៏មិនដឹងនឹងឯងទេវាច្រឡំគ្នាវាមិនដឹងថាគរេវាហើយនឹងបឋិជនហ្នឹងអាម៉េចហ្នឹងហើយព្រោះយើងវាចិត្តតែប្រើពាក្យថាធ្វើម៉េចនៅជាបឋិជនហ្នឹងវាច្រឡំនឹងគរេវាអញ្ចឹងហ្នឹងឯងហើយដល់ទៅអញ្ចឹងគាត់ក៏សួរពីរឿងគរេវានឹងបឋិជនហ្នឹងវាយ៉ាងម៉េចចាំទៅចាំទៅបានជាត្រូវបញ្យលគាត់ពីរឿងពីរគូនឹងគឺថាបឋិជនគូជាមួយនឹងព្រះអរិយៈនឹងឯងមិនថាក្រហមឬបបិចិត្តទេនឹងឯងហើយចំណែកគរាវេះដែលគាត់សួរនឹងគឺត្រូវគូជាមួយនឹងបបិចិត្តនឹងឯងកុំឲ្យច្រឡំគ្នាពីរគូនឹងនិយាយពីរឿងកុហកអានឹងត្រូវគូជាមួយបព្វជិតឲ្យតែមិនមែនបព្វជិតគេហៅថាគរាវាហើយព្រះអរិយៈក៏ដោយបឋជនក៏ដោយនឹងឯងនឹងឯងគឺថាគរាវាហ្នឹងក៏មានបឋជនក៏មានអរិយៈបព្វជិតហ្នឹងក៏មានបឋជនក៏មានអរិយៈហ្នឹងប៉ុន្តែគូគឺគរាវាហើយនឹងបព្វជិតណាមិនមែនបព្វជិតគឺគរាវាតែមិនមែនគរាវាគឺបព្វជិតហ្នឹងចឹងឯងចំណែកបឋជនគឺមិនមែនអរិយៈប៉ុណ្ណាហ្នឹងឯងតែព្រះអរិយៈគឺមិនមែនបឋជនអរិយៈហ្នឹងគឺមិនបៀតបៀនសត្វទេអ្នកដែលបៀតបៀនសត្វគឺមិនមែនជាព្រះអរិយៈទេនឹងឯងបុគ្គលណាដែលមិនបៀតបៀននៅសត្វទាំងឡាយនឹងបានហៅថាអរិយោហោតៈគឺជាព្រះអរិយបុគ្គលនឹងឯងនឹងគឺចំពោះភាពជាព្រះអរិយបុគ្គលយើងសិក្សាទៅទៀតមានព្រះសោតាបានប្រសក្កតាគាមីព្រះអនាគាមីព្រះរហន្តចឹងទៅនឹងឯងហ្នឹងទៅទៀតណាដែលយើងរៀនទៅតលព្រោះបើគាត់មិនដឹងថាព្រះអរិយបុគ្គលហើយនឹងបឋជនហ្នឹងយ៉ាងម៉េចទៅហើយអាហ្នឹងធ្វើម៉េចនឹងដឹងថាព្រះអរិយបុគ្គល4ពួកហ្នឹងយ៉ាងម៉េចទៅតលតែសិក្សារៀនទៅហើយរៀនទៅប្រតិបត្តិទៀត
ណាព្រោះតេតួងនឹងបញ្ញាដើម្បីនឹងបានយល់ដឹងគុណព្រះអរិយៈហ្នឹងគឺមិនថាតាល់តែយើងជាព្រះអរិយៈតែម្ដងទេឲ្យតែជ្រួតជ្រាបក្នុងគុណនៃបរតនត្រ័យហ្នឹងបន្តិចម្ដងបន្តិចម្ដងចឹងទៅហើយក៏យើងប្រៀបធៀបថាគ្រាន់តែយើងដល់បត្រៃណគមមានសិលអីប៉ុណ្ណឹងក៏បានប្រសើរឡើងហើយចុះតម្រំព្រះអរិយបុគ្គលទៅទៀតដែលព្រះសោតតាបានមិនប្រព្រឹត្តបញ្ញវេរីមិនមានមិច្ឆាទិដ្ឋិហើយសម្បូរទៅដោយសទ្ធាសិលសតៈចាគៈបញ្ញាហើយមិនទៅកាន់អបាយភូមិក្នុងវដ្តសង្សារមានតែសុគតិភពយ៉ាងច្រើនណាស់7ជាតិទៀតអីអីអញ្ចឹងទៅតែយើងបានជ្រួតជ្រាបដឹងទៅនេះបានយើងកាន់តែជ្រះថ្លាក្នុងព្រះពុទ្ធសាសនាឡើងបើមិនអញ្ចឹងទេអត់ទេណាទីនៅញាប់ញួរនៅក្លែងក្លោកណាអាចនឹងថាអត់ទឹះខ្លួនដល់សាសនាដតីលះបង់បរតនត្រ័យទៅបានអញ្ចឹងហ្នឹងគឺមិនតាន់ដល់កម្រិតនឹងនោក្នុងព្រះពុទ្ធសាសនាទេនឹងឯងមិនតាន់សាភ្ជាប់ឧបនិស្ស័យដើម្បីចូលកម្មភូមិព្រះអរិយបានទេនឹងឯងតល់តែការដល់បរតនត្រ័យនឹងឲ្យបានមមតំល្អហើយសិក្សារៀនសូត្រឲ្យបានយល់អំពីគុណប្រពុតគុណពធัวគុណប្រសងនឹងពុទ្ធបរិស័ទយើងដែលបានមមតំនៅក្នុងសាសនានេះគឺជាភពលៀបតំណាងក្រៃលែងណាស់ដែលយើងបាននៅបរតនត្រ័យដែលជាសរណៈជាទីពឹងទីរលឹកនេះណាតេតួងនឹងឧបនិស្ស័យមកធំដុំណាស់ទៀតត្រូវរក្សាឲ្យល្អកុំឲ្យញាប់ញួរកុំឲ្យក្លែងក្លងព្រោះសម្បត្តិនេះណាក្រៃលែងជាងអ្នកបួសក្រៅពុទ្ធសាសនាដែលអ្នកបួសក្រៅពុទ្ធសាសនានឹងណាបានសមាបត្តិ8លោកយៈអភិញ្ញា5នឹងឯងចឹងគុណបបិនហ្នឹងមិនស្មើនឹងគុណនៃបត្រៃសរណគមទេណាហ្នឹងឯងចឹងនឹងសំដែងក្នុងអត្ថកថាសលេកសោតនិងអត្ថកថាតក្កិណាវិភង្គសោតណាក្នុងការដែលបានឲ្យទៀតហ្នឹងដល់អ្នកបួសក្រៅពុទ្ធសាសនាដែលបានសមាបត្តិ8និងលោកយៈអភិញ្ញាហ្នឹងនឹងនៅកំណត់ចំនួនថាមួយសែនកោតតែដល់ទៅឲ្យទៀនដល់អ្នកដែលដល់នៅបត្រៃសរណគមអ្នកដល់បត្រៃសរណគមនេះណាមិនតាន់រាប់ថាមានសិលផងទេចឹងបើប៉ុណ្ណឹងណាឈ្មោះថាជាអ្នកដែលចូលក្នុងក្រសែដែលនឹងថាឲ្យបានជាច្បាស់នៅសោតាបត្តផលចាប់តាំងពីដល់បត្រៃសរណគមទៅរួចទៅដល់មានសិល5ទៅទៀតរឹងរឹតតែបូកបន្ថែមទៅទៀតដោយគុណសិល8ទៀតសិល10ទៀតលោករាប់សិល10គរាវាសទៀតរួចបានចូលក្នុងភូមិសាមណេរទៀតពីខោទៀតរហូតដល់បកុលតាំងនៅក្នុងសោតាបត្តមៈទាំងអស់នេះឈ្មោះថាជាអ្នកកំពុងប្រតិបត្តិដើម្បីធ្វើឲ្យជាក់ច្បាស់នៅសោតាបត្តផលរាប់ចាប់តាំងពីអ្នកដល់បត្រៃសរណគមទៅនឹងឯងចឹងដែលមិនតន់ទាំងមានសិលផងនឹងគឺត្រៃសរៈគមនឹងមមតំដល់ប៉ុណ្ណឹងទេហើយយើងមិនបានស្ដាប់មិនបានពិចារណាមិនយល់បញ្ញាយើងអត់យល់អញ្ចឹងយើងមិនដឹងថាមានតម្លៃប៉ុណ្ណាទេ
ក្នុងការដែលយើងមានសទ្ធាមានបញ្ញាជាដៃទទួលព្រះពុទ្ធពធព្រះសង្ឃជារតនៈនេះយើងអត់ដឹងថាព្រះពុទ្ធពធព្រះសង្ឃនឹងរតនៈដ៏ថ្លៃថ្លាប៉ុណ្ណាទេយើងធ្វើដូចជាលហេមលហាមណាស់នឹងឯងប្រព្រឹត្តទៅជាមួយនឹងទ្រព្យសម្បត្តិអ្នកដតីអីអីហ្នឹងឬក៏ទ្រព្យសម្បត្តិខាងក្រៅអីអីទាំងអស់ហ្នឹងអត់បានយកចិត្តទុកដាក់ចិត្តផ្ចង់សិក្សាឲ្យកាន់តែយល់ឡើងយល់ឡើងនៅគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃទេហើយឈ្លោះប្រកែកតោះតេងគ្នាដណ្ដើមសម្បត្តិខាងក្រៅដូចជាខ្លួនឯងហ្នឹងក្រីក្រណាស់អញ្ចឹងតែតាមពិតសម្បត្តិរតនៈទាំង3នេះមកពីយើងអត់បានឃើញតម្លៃនឹងឯងប៉ុន្តែតាមពិតឧបនិស្ស័យមានមកហើយបានមកដល់ព្រះពុទ្ធពធព្រះសង្ឃនឹងគ្រាន់តែថាកម្រិតសទ្ធានិងបញ្ញានឹងវាទន់ទាបទៅពេកនឹងឯងត្រូវវាស់គ្នាតាមនឹងទៀតណាទៀតត្រៃសរណគមនឹងមិនដូចគ្នាទេត្រូវមានកម្រិតទៅតាមសទ្ធានិងបញ្ញានឹងទៀតព្រះពុទ្ធបរិស័ទយើងកាន់តែមានសទ្ធានិងបញ្ញាមានសិលអញ្ចឹងទៅជាបដិគ្គាអកសម្បើមណាដែលយើងឲ្យទានដល់គ្នានឹងគ្នានេះណាដែលជាអ្នកដល់បត្រៃសរណគមនេះណាលើសពីឲ្យទានដល់តាបោះក្រៅពុទ្ធសាសនាណាដែលបានសមាបត្តិ8លោកីយអភិញ្ញាទៀតឲ្យទានដល់អ្នកដល់បត្រៃសរណគមនេះណាអ្នកដែលដល់បត្រៃសរណគមនឹងជាបដិគ្គាអកក្រៃលែងជាងតាបោះដែលបួសក្រៅពុទ្ធសាសនាហ្នឹងហើយមិនមែនគ្រាន់តែបួសធម្មតាណាបានសមាបត្តិ8ទៀតសមាបត្តិ8ហ្នឹងងាយណាស់ទេណាបឋមឈានរូបឈានអរូបឈានហ្នឹងហើយលោកយៈអភិញ្ញាទៀតមានរិទ្ធស្ទាបព្រះអាទិត្យប្រច័ន្ទបានដោយរិទ្ធហ្នឹងដឹងចិត្តអ្នកដតីទៀតណារលឹកជាតិបានទៀតណាមានទិព្វចក្ខុទៀតណាមានទិព្វសោតទៀតណានឹងលោកយៈអភិញ្ញាសម្បត្តិប៉ុណ្ណឹងមិនស្មើនឹងសម្បត្តិដែលជាត្រៃសរណគមទេសម្បត្តិនឹងធំណានេះជាការរំលឹកបងប្អូនកូនចៅដែលយើងបានសម្បត្តិនឹងហើយយើងអត់ដឹងថាជាសម្បត្តិមានតម្លៃប៉ុណ្ណាពីព្រោះក្នុងអត្ថកថាសាលេកសោតបានសម្ដែងថាត្រៃសរណគមនេះជាបាតនៃលោកុត្តរធម៌អញ្ចឹងយើងមករីករាយជាមួយនឹងពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដែលជារតនៈលើសលោកនេះហើយយើងមានសទ្ធានិងបញ្ញាទទួលបាននេះនឹងឯងយើងនៅជាមួយនឹងសម្បត្តិរបស់យើងរហូតអបសាននៃជីវិតទៅកុំធ្វើលហេមលហាមដូចជាមនុស្សលំបាកតោកយ៉ាកដើរសូមទានគេលហេមលហាមដោយអំណាចនៃតណ្ហានោះរហូតដល់ទៅហនន្តិភោគាទុំមេធាំងចឹងទ្រព្យសម្បត្តិទាំងអស់នឹងសម្លាប់នៅបុគ្គលងងខ្លៅនឹងឯងក្នុងវដ្តសង្សារចឹងយើងមករីករាយជាមួយនឹងពុទ្ធពធព្រះសង្ឃនេះនឹងឯងដែលជាសម្បត្តិសម្រាប់ពុទ្ធបរិស័ទយើងនឹងឯងបានទទួលនៅលោកុត្តរធម៌ដែលយើងបានទទួលពុទ្ធពធព្រះសង្ឃជាមុននេះនឹងបានរួចផុតអំពីភាពជាទេសៈដែលនឹងត្រូវទទួលយកបញ្ញខន្ធអត្តភាពនឹងមកចិញ្ចឹមបីបាច់មើលថែប្រកែប្រកាន់នឹងឲ្យរួចអំពីភាពទុក្ខទោសទរណកម្មនឹងបានដល់នៅភាពជាឥសរៈសព្វទាំងឥសរិយ៉ាងសុខੰងភាពជាឥសរៈទាំងពួងនឹងគឺជាព្រះនិព្វានទាំងអញ្ចឹង
បំពេញបន្ថែមតិចទៀតទៅបានឡើងមួយម៉ោងចឹងពេលវេលាក៏សម្បូរចឹងទៅក៏បន្ថែមគុណនៃបត្រៃសរណគមហ្នឹងដើម្បីពុទ្ធបរិស័ទយើងវិលត្រឡប់មកពិចារណានឹងឯងក្នុងបត្រៃសរណគមនឹងឯងដូចជារឿងរ៉ាវរបស់ពោធិរាជកុមារអញ្ចឹងដែលមេត្តានឹងបានជ្រាបយល់ទៅសំបីតែកូននៅក្នុងផ្ទៃអត់តាន់បានដឹងផងនឹងក៏មានទឹកបតីមេត្តាឲ្យកូននឹងបានដល់ពុទ្ធទោប្រសង់ប្រសូតមកភ្លាមនឹងនាំបានទៅគាល់ប្រសាសនាសូមឲ្យកូនដល់ពុទ្ធទោប្រសង់ហូតដល់ទៅពោធិរាជកុមារបានដល់ពុទ្ធទោប្រសង់លួនព្រះអង្គព្រមទៅដោយសោតាបត្តមៈសោតាបត្តផលនឹងឯងរឿងដែលយើងត្រូវបានសម្រេចគឺរឿងរួចផុតពីវដ្តសង្សារមិនមែនជារឿងដែលយើងគិតថាយើងមានអីបានអីនៅក្នុងលោកនេះទេចាំអត់ទេអត់មានចំណេញអីទេអត់មានបានអីទេបើកុំតែមានបញ្ញខណ្ឌកើតមកត្រូវការប្រាថ្នាតើចាំបាច់ត្រូវការអីអានឹងឯតួបញ្ញាដែលយើងត្រូវយល់ណាកុំគិតថាយើងចំណេញរឿងអីឲ្យសោះទៀតអត់ចំណេញអីទេបើកុំតែបញ្ញាខណ្ឌកើតមកទៅយើងចាំបាច់ត្រូវការអីវាដូចជារឿងយើងបានឆ្នាំអញ្ចឹងយើងគិតថាបានចំណេញអីឆ្នាំវាសម្រាប់ព្យាបាលរោគតែប៉ុណ្្នឹងទេតើអីចុះបើអត់រោគណាគឺបើអត់មានរោគហ្នឹងវាមិនពិសេសទៅហើយអត់មានចាំបាច់យើងទៅរស់ឆ្នាំអីហើយយើងនេះវាឈឺរហូតដល់ទៅវងវែងអរនឹងបានឆ្នាំវែងបង្អួតឆ្នាំគ្នានេះណារោគនឹងវាធ្វើឲ្យវែងដល់ឋានៈហ្នឹងបង្អួតបង្អរឆ្នាំគ្នានឹងតែប៉ុណ្្នឹងឯងសម្បត្តិក្នុងលោកហ្នឹងណានឹងឯងអានឹងហើយឆ្នាំហ្នឹងមិនឆ្នាំសម្រាប់ឲ្យជាទៀតតលតែបច្ច័យ4របស់ប្រគុណម្ចាស់ណាជាដើមហ្នឹងរួមជាមួយនឹងព្រះមច្ចរិយធម៌អប់រំអរិយមគ្គនេះពុទ្ធបរិស័ទយើងក៏ខំប្រឹងទៀនសិលភាវនាអប់រំទៅបានធ្វើឲ្យឆ្នាំនឹងពូកែស័ក្តិសិទ្ធព្យាបាលរោគគឺបញ្ញខណ្ឌនឹងឯងចឹងទីបំផុតគឺត្រង់ជាទេណាមិនមែនត្រង់យើងបង្អួតឆ្នាំគ្នាទេណាប្រគុណចាស់ពិចារណាមើលទៀតតើយើងគិតថាពិសេសអីពូកែអីក្រាន់បើអីនឹងបានឆ្នាំនឹងសំខាន់គឺត្រង់ដែលជាទេតើឥឡូវរោគវាមានទៅហើយគឺបញ្ញខណ្ឌនេះអញ្ចឹងយ៉ាងណាមិញយើងត្រូវតែយល់ថាសម្បត្តិក្នុងលោកនេះណាមិនមែនរឿងដែលយើងត្រូវត្រេកអរថាអើយើងបាននេះអើយើងបាននោះទេមិនមែនមកក្រាន់បើជាងណាអីដោយសារបាននឹងទេសំខាន់គឺដើម្បីជារោគតែប៉ុណ្្នឹងទេទាំងនឹងឯងឲ្យច្បាស់អានឹងឯងពុទ្ធបរិស័ទមានបញ្ញាបានបង្អោនចិត្តទៅកាន់ព្រះនិព្វានឲ្យតែចេះយល់ថាសំខាន់គឺការជារោគនឹងឯងអានឹងគឺបានដីថាញាតិញោមយល់ណាស់យល់ត្រង់ដែលថាបញ្ញខណ្ឌជារោគព្រះនិព្វានមិនមានរោគជាទិសដៅដើម្បីយើងបរិភោគអាហារសប្ដងៃនឹងដើម្បីប្រព្រឹត្តទៅនៅក្នុងការអប់រំចម្រើនអរិយមគ្គអង្គ8មិនតាន់បានសម្រេចក៏ឲ្យជាឧបនិស្ស័យត្រង់បត្រៃសរណគមនឹងគឺដើម្បីព្រះនិព្វានមិនមែនដើម្បីថាឲ្យមានអីបានអីណាណាមានអីណាណាបានអីបើបញ្ញខណ្ឌអត់កើតទេនឹងអ្វីសម្រាប់ខណ្ឌទេណាមិនមែនសម្រាប់យើងទេបើអត់មានរូបមកទេត្រូវការបរិភោគអីត្រូវការឆ្លៀកពាក់អីត្រូវការផ្ទះសំបែងទីកន្លែងអីបើអត់ឈឺទេទៅរស់ឆ្នាំធ្វើអីមើលហើយយើងគិតថាបានអី
ដោយសារតែវាមានបញ្ញាខណ្ឌកើតមកនឹងតែតើទាំងដូច្នេះគឺបំរើខណ្ឌបំរើកិលេសតណ្ហាដែលមិនចេះគ្រប់គ្រាន់នឹងតែតើនឹងឯងកុំច្រឡំថាយើងចំណេញអីបានអីនឹងភពជាតិកំណើតអត់តាល់តែសោះតើបយើងបងអោនចិត្តទៅកាន់ព្រះនិព្វានដែលមិនចាំបាច់រវល់ខ្វល់ជាមួយនឹងរឿងទុកទោសក្នុងវដ្តសង្សារតទៅទៀតនោះឯងសូមអនុមោទនាសូមក្រាបបង្គំនមស្ការចំពោះគុណព្រះត្រៃរតនៈដោយសេចក្តីគោរពកោតក្រែងខ្ញុំអកណាសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រូព្រះចលៈវរធម្មោចាស់គ្រូបជាតិការវត្តកោះពោធិ៍សាត់ចាស់គ្រូគ្រប់ព្រះអង្គទាំងអស់ទាំងឲ្យសេចក្តីគោរពកោតក្រែងចាស់គ្រូសោតស្ដាំចាស់គ្រូសោតឆ្វេងទាំងវត្តកោះពោធិ៍សាត់ទាំងវត្តព្រះមហាកន្តកតសូមក្រាបថ្វាយបង្គំនមស្ការលោកម្ចាស់គ្រូព្រះបញ្ញាបច្ចោតាលមានការព្យាយាមប្រឹងប្រែងនិមន្តមកក៏ដល់ដំណើរនេះលោកគ្រូដែរយកមែងណានឹងសូមអនុញ្ញាតក្រាបថ្វាយបង្គំពលលោកគ្រូគណៈដឹកជាម្ចាស់ដោយសេចក្តីគោរពក្រាបក្រែងសូមគោរពចំពោះលោកគ្រូធម្មាចារ្យគ្រប់រូបមានបងធម្មាចារ្យឡាំធានជាដើមញាតិញោមពុទ្ធបរិស័ទម្ចាស់ទានប្រធានតាមបុណ្យពុទ្ធបរិស័ទទាំងក្នុងទីនេះទាំងនៅក្រៅប្រទេសក្តីណានឹងដោយសេចក្តីគោរពអរគុណនៃការភ្ជុកល្យាណមិត្តដែលបន្តផ្ទាល់ភ្ជុកនៅខេត្តបាត់ដំបងណានឹងសូមអនុញ្ញាតចាប់អារម្មណ៍ទៅលើខ្លឹមសារដែលលោកគ្រូកម្រិតបានលើកឡើងទាំងណាណានឹករលឹកឃើញដល់តកៅសំពីដែលធ្លាប់បានទៅថ្វាយបង្គំពុទ្ធស្ថានព្រះអង្គគង់នៅនៃខោសិតារាមនៅក្បែរប្របស្ទឹងតលេយមនីណាពេលហ្នឹងក៏តិចណាពេលពលុបហ្នឹងលោកគ្រូជាម្ចាស់អេញាតញោមធ្វើដំណើរទៅមានផ្សែងណាចុះអាប់ណាក៏តិចដូចពេលហ្នឹងដែរពេលហ្នឹងក៏តិចណាហើយនឹករលឹកឃើញមេដាគ្រប់រូបមាននាងវាសលៈតតាជាដើមសំដោយព្រះអង្គសំដែងហើយយេហេជានេយេហេជាតេហេនន្តិសង្ឃណាយេសញ្ចៈភវៈមជ្ឈសង្ឃជាដើមហ្នឹងគឺថាមេត្តាបិតានឹងគ្រប់រូបតែងតែស្រឡាញ់ត្រេកអរនៅពេលដែលកូននឹងគឺថាចោះចាប់បដិសន្ធិហើយប្រសូតមកនឹងត្រេកអរណាកូនកើតឡើងហើយនឹងហើយក៏មានបំណងឲ្យកូននឹងបាននៅសេចក្តីចម្រើនប្រាថ្នាឲ្យបានសេចក្តីសុខហើយបានសេចក្តីចម្រើនគឺមិនទាន់ឃើញមុខកូននឹងផងតែណានៅក្នុងផ្ទៃហ្នឹងចំណន់ហ្នឹងមានអេកូមានអីណាអត់ឃើញមុខអីទេណាដឹងថាកូនហ្នឹងនៅក្នុងផ្ទៃមិនដឹងប្រុសមិនដឹងស្រីទៀតប៉ុន្តែមានបំណងនឹងឲ្យកូននឹងបានទទួលនៅត្រៃសរណគមពុទ្ធពធោប្រសង់ជាទីពឹងណាពីព្រោះអាមាត្យម្នាក់ហ្នឹងបានសួរព្រះអង្គមិនទាន់ដល់ពុទ្ធពធោសោជាទីពឹងផងបានថាយើងដល់តាំងពីក្នុងពោះមេដាណាព្រះមេដាណាបានប្រាប់មកអញ្ចឹងហើយព្រានាងវាសលៈតតាហ្នឹងក៏ជាស្ត្រីមួយដែលប្រកបដោយគុណបន្តពីបានសាយគប់ជាមួយនឹងព្រានាងសមាវតីអីជាដើមហ្នឹងគឺថាក្រោយមកត្រូវនាងមេគុណធិយានឹងដុតបំផ្លាញអីយ៉ាងណាត្រូវព្រះបាទឧតេននឹងសម្លាប់នាងមេគុណធិយាមកថែមទៀតអញ្ចឹងបានឧបនិស្ស័យមាន2ទៀតឧបនិស្ស័យជួបព្រះដូចគ្នានាងចេញចាក៏ជួបនាងសុនតរីអីក៏តែជួប
ប៉ុន្តែធ្វើនៅអនន្តរិយកម្មក៏មានណាខ្លះជួបព្រះអង្គហើយធ្វើអនន្តរិយកម្មក៏មានដូចជាទេវតតអីចឹងអញ្ចឹងជួបនឹងគឺថាជួបខាតជួបបង្គ្រប់ដើម្បីទៅនរកប៉ុណ្្នឹងឯងអញ្ចឹងសំខាន់គឺការអប់រំនឹងឯងមើលម្ដាយនឹងខ្សែគប់ជាមួយនឹងនាងសមាវតីទៅយល់ដឹងពីគុណតម្លៃនៃគុណធម៌នឹងបានដល់ព្រះពុទ្ធពធព្រះសង្ឃជាទីពឹងមានសិលហើយឲ្យកូននឹងឲ្យកូននឹងមាននៅគុណធម៌ទៀតឲ្យកូននឹងបានដល់ព្រះពុទ្ធពធព្រះសង្ឃអប់រំណែនាំមិនតែក្នុងជាបឋជនកលេសនៅមានដោយពោធិរាជកុមារអីចឹងគឺថាវានៅមានអាបំណងមួយដើម្បីឲ្យគេអួតសរសើរអត់មានទោសកំហុសអីទេជាងនឹងនោះល្អណាស់ក៏សាងអីប្រាសាទអីរួចរាល់ហើយគាត់ថាមិនលើកគុណតម្លៃបំពាក់គ្រឿងអិសរិយយសអីមេដៃមាសអីក្រាន់យកគ្នាទៅសម្រាប់ថាកម្ពុជាកសាងថែមទៀតឲ្យវាស្អាតជាងនឹងអញ្ចឹងទៅឲ្យមានតែមួយនៅក្នុងពិភពលោកមានតែគំនិតអញ្ចឹងដែរអញ្ចឹងទៅក៏ប៉ុន្តែក្រោយមកក៏បានទទួលនៅធម្មរស់អំពីព្រះដ៏មានប្រភេទដែលព្រះអង្គទ្រង់ប្រកាសសម្ដែងហើយក៏នឹកឃើញពីបព្វកម្មដែលខ្លួនឯងមាននោះបាទធ្លាប់មានមកសម្លាប់សត្វសម្លាប់អីចឹងទៅបរិភោគពងសត្វអីចឹងទៅធ្វើឲ្យកម្មពីវិរិយមកមិនមានបត់អីចឹងទៅហើយក្រោយមកក៏បានទទួលនៅព្រះពុទ្ធវេជ្ជាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនូវគុណតម្លៃកន្លែងនឹងឯងដែលទទួលយកបានហើយពិចារណានឹងអត្តានិញ្ញេយ៉ាងចញ្ញារក្ខាយនាងសរៈកតាំងតនាងអញ្ញតរាំងយមៀងបដិជ្ជកេយបានិតោគឺបណ្ឌិតនឹងគឺថាបើស្រឡាញ់ខ្លួនគាត់បីថែរសារខ្លួននឹងឲ្យបានល្អនៅគ្រប់កាលទាំង3នឹងដោយលោកមហាសម្ផស្សនឹងមានប្រសាសន៍ឲ្យតែលោកយាយលោកតានឹង50ឆ្នាំទៀតមិនបានទេប៉ុន្តែខ្ញុំក្តីក្មេងក្តីទៅប្រសូតនឹងក្តីពេល8ឆ្នាំ10ឆ្នាំកំឡោះកំមុំក្តីក៏មិនបានថាកិត្តិហាអីទៀតទេណាគឺថ្ងៃស្អែកនឹងជាតិក្រោយនឹងវាមិនដឹងណាទៅមុនទេណាជាតិក្រោយនឹងដល់មុនក៏មានស្អែកនឹងដល់មុនក៏មានដែរព្រោះជីវិតនឹងវាអត់ទៀងទាត់ថិតថេរទេដូចជាក្របស្ពៃនៅនឹងដៃស្រួយឬក៏ដូចជាទឹកមួយដំណក់នៅនឹងស្លឹកឈូកអញ្ចឹងគឺត្រូវបញ្ញាប់បញ្ញាល់មែនទែនបញ្ញាប់បញ្ញាល់បំពេញនៅបនកសលនឹងឯងបនកសលនឹងគឺថាបញ្ញាប់បញ្ញាល់ទាំងវ័យទាំង3នឹងដឹងពេលណាធ្វើពេលនឹងមិនមែនថាដឹងចាំដឹងហើយបើចាស់ខ្ញុំចាស់អានឹងចាស់ហើយលោចាស់មិនតាន់ណាបើលុយចាយមិនតាន់មិនអីទេគេជួយចាយណាបើថាចាស់មិនតាន់វាយ៉ាប់ដល់ពេលវាទៅមុននឹងទៅអញ្ចឹងគឺថាបានស្ដាប់ហើយបានសត្វតែបានសម្រេចនៅព្រះជាព្រះអរិយបុគ្គលយើងអស្ចារ្យមើលកន្លែងហ្នឹងអញ្ចឹងបានថាយើងសិក្សាកន្លែងហ្នឹងគឺសាសែបគុកខ្ញុំយល់ថាប្រនាងសែបគុកនាងសមាវតីហ្នឹងទៅពេលដែលជួបជុំគ្នាមិនតែក្រោយមករឿងរ៉ាវដែលប្រនាងសមាវតីត្រូវស្លាប់ហ្នឹងគឺថាត្រូវព្រះអនន្តមកបង្រៀនធម៌មកចូលរួមអីហើយមិនមែនអត់ធម៌ស្ដាប់ទេបើបានជួបព្រះអនន្តហើយត្រូវតែស្ដាប់ធម៌ឲ្យស្ដាប់ធម៌បានថ្វាយនៅអីស្អីសពតដែលព្រះបាទឧបេនអីថ្វាយអីចឹងទៅក្រោយមកបាទឧបេនក៏ជ្រះថ្លានឹងព្រះអនន្តក៏ដូចជាព្រះថ្លានឹងព្រះដ៏មានអភិភិក៏ដូចជាណាធ្វើអំពើល្អសម្រាប់ខ្លួនយ៉ាងដែរហើយក្រោយមកមើលដូចជារឿងណាសេដ្ឋីអីកំណាញ់អីចឹងគេថាសម្លាប់ក្មួយអីក្មួយនោះឆ្លាតទៀតក្មួយក៏បកើតទៅពេលណាដើរដឹកដៃទៅឃើញនេះស្រែខ្ញុំមែនមែននេះនេះចកាខ្ញុំអានេះនេះផ្ទះខ្ញុំហ្នឹងថាខ្ញុំរហូតទៅចេះចុះឲ្យវានោះណាឲ្យហើយដល់អញ្ចឹងទៅក្មួយនេះអានេះឆ្លាតដល់ធំទៅទៅយកទាំងអស់ឯងអត់ទៅទៅគិតខុសទៅវិញហើយតែឪពុកមៀនម្នាក់នឹងគ្នាគោរពដោយឪពុកបង្កើតអញ្ចឹងឯងហើយនៅជាមួយនឹងក្មួយបង្កើតហ្នឹងទៅបានអីមានណាទៅអីថាហូតដល់សម្លាប់គ្នាដើម្បីដណ្ដើមទ្រព្យសម្បត្តិបងឯងបង្កើតទៅហើយមើលទុកចិត្តមៀទៅអស់ហើយមានណាទុកចិត្តជាងមៀបង្កើតហ្នឹងទៀតអញ
ចឹងបានថាវាលំបាកណាស់ទៀតរឿងតណ្ហានេះវាចម្រើនឡើងវាធ្វើឲ្យណាមកធ្វើឲ្យងងឹតមុខមកណាងឹតតណ្ហាចម្រើនឡើងងឹតណាស់វាធ្វើឲ្យគឺថាវាហៅឲ្យដីគ្រប់មុខក៏មានលុយគ្រប់មុខក៏មានដែរណាគឺថាភោគៈនឹងមកសម្បត្តិឃើញតែសម្បត្តិនៅក្នុងលោកហាក់ដូចជាខ្លួនឯងនឹងវាប្រើប្រាស់មិនចេះអស់មិនចេះហើយចឹងចឹងហើយបានព្រះអង្គប្រកាសសម្ដែងនេះលោកគ្រូជាម្ចាស់រតនាមកចឹងហនន្តិភោគាទុមេធាំងនៅចបារៈកិវេសិណោគឺថាវាមិនជាប់ចម្ពាក់សម្រាប់បកគលដែលទៅកាន់ត្រើយទេមិនដែលវាជាប់ចម្ពាក់វាអាសម្លាប់នោះសម្លាប់បកគលពេលល្ងងខ្លៅទៅភោគៈនឹងណាសម្លាប់បកគលពេលល្ងងខ្លៅទៅភោគៈតណ្ហាយៈទុមេធោណាហន្តិអញ្ញេវៈអត្តណង្គនឹងគឺថាវាសម្លាប់បកគលពេលដែលប្រាថ្នានៅត្រង់សម្បត្តិនឹងដូចជាសម្លាប់ណែខ្លួនឯងអញ្ចឹងណាសម្លាប់អ្នកតន្ត្រីដូចសម្លាប់ខ្លួនឯងអញ្ចឹងគឺថាសម្លាប់កូនមិនតែវាជាកម្មពីវិរិយធ្វើឲ្យបានសក្តីសោកសក្តីសឹកសួលអួលអាក់អញ្ចឹងហើយតណ្ហានេះវាចម្រើនឡើងគឺថាវាធ្វើឲ្យសក្តីសោកនឹងចម្រើនទៅសក្តីសោកនឹងដោយព្រះអង្គសម្ដែងយ៉ាងអេសាសហតេជាមីណាតណ្ហាលោកេវិសតិកាសោកាតាសៈបវត្តហន្តិអះភិវត្តអភិវត្តភង្វៈណាវីរណង្គគឺថាពេលណាដែលអតណ្ហារុផ្សាយទៅកាន់លោកនឹងគឺថាបុគ្គលដែលត្រូវអាតណ្ហាដែលលាមកនោះវាគ្រប់សង្កត់ហើយរុផ្សាយទៅកាន់លោកនោះវានាំឲ្យសេចក្តីសោកវាចម្រើនឡើងសេចក្តីសោកនៅក្នុងនរកនោះប្រែនោះចម្រើនឡើងដូចជាការចម្រើនឡើងនៃស្មៅណាស្បូវដាស់នឹងតែវាត្រូវភ្លៀងត្រូវវាចម្រើនឡើងអញ្ចឹងហើយបើបកគលណាគឺថាមិនត្រូវតណ្ហាគ្រប់សង្កត់ទេយោវេតាំងសហតីជាមឹងនេះតណ្ហាលោកេទុរច្ចយ៉ាងហ្នឹងគឺថាបានគ្រប់សង្កត់នៅតណ្ហាហ្នឹងហើយគឺថាដែលគេគ្រប់សង្កត់បានដោយកម្រនេះសោកកាតាមមហាបពបពតន្តិបពតន្តិហ្នឹងគឺថាវាត្រូវលះបង់ឧទ្យៈពិន្ទុវៈបោខរាដូចជាដំណក់ទឹកនៅថាវាស្រក់នៅក្លើលឹកឈូកអស់វាស្រក់ចុះទៅឬថាកំចាត់បងណាស្ដីសោកនឹងសេចក្ដីសោកវាត្រូវអស់ទៅដូចជាដំណក់ទឹកដែលស្រក់នៅលើទឹកឈូកអញ្ចឹងវាតែធ្លាក់ទៅអញ្ចឹងអញ្ចឹងគឺថាបើតណ្ហាយើងកំចាត់បងបានហើយស្ដីសោកក៏អត់មានហើយនៅក្នុងសន្តានចិត្តនឹងគឺថាដោយសន្តោសដោយប្រោះប្រណីអីទៅតាំងខ្លួនជាបុគ្គលដែលប្រសើរទៅហើយបុគ្គលប្រសើរហ្នឹងក៏លោកគ្រូរតនាមកបុគ្គលប្រសើរហ្នឹងគឺបុគ្គលដែលមិនបៀតបៀនសត្វនឹងឯងតែព្រះអង្គទ្រង់ប្រកាសសម្ដែងអ្នកតេអ្នកហោអ្នកតេអរិយហោតេហ្នឹងបុគ្គលមិនមែនជាអរិយហ្នឹងព្រោះហយេអ្នកហឹងយេអ្នកបាបានិហឹងសតិដែលបៀតបៀនសត្វហ្នឹងមិនមែនហៅតែព្រះអរិយបុគ្គលទេអហឹងសាសពបាណាណងអរិយតេបវជតេនិយាយថាបុគ្គលណាដែលមិនបៀតបៀនសត្វទាំងឡាយហ្នឹងទៅហៅថាជាអរិយសូមអនុមោទនាដាថាថាទុកថាទុកទាំងណាស់ហើយមានប្រពុជាពធัวច្រើនណាស់រតនីគុណចាស់ព្រះអង្គគ្រូសំដែងបញ្ចប់បន់ដែរបានញាតិញោមស្ដាប់គុណចាស់សរុបពធัวចុងក្រោយហើយនឹងអំពីប្រយោជន៍ក្នុងការជួសជុលព្រះវិហារផងទាំងណាហ្នឹងឯងសំបីតែ
ភិក្ខុសង្ឃក៏ព្រះពុទ្ធអង្គទ្រង់អនុញ្ញាតហ្នឹងហើយបដិសង្ខរណៈនេះការដែលជួសជុលនេះហ្នឹងឯងធំដុំណាស់ណារឿងការជួសជុលហ្នឹងបើរឿងការកសាងថ្មីអីអីអញ្ចឹងគឺមិនឲ្យភិក្ខុរវល់ច្រើនទេថានវកម្មហ្នឹងឯងតែដល់ទៅជារបស់សង្ឃហើយកិច្ចការដែលត្រូវជួសជុលថែរក្សាហ្នឹងគឺភិក្ខុសង្ឃត្រូវជួយក្នុងកិច្ចការងារហ្នឹងចឹងគឺមានទាំងក្នុងវិន័យមានទាំងទៅតាមផ្លូវពធัวចឹងសូមរតនាកណាពុនចាស់ចូលរួមដើម្បីញ៉ាំងសេចក្តីជ្រះថ្លាក្នុងកិច្ចការងារហ្នឹងហើយនឹងបានបងបាទសក់ជំនិមិតអានឈ្មោះនាមពុទ្ធបរិស័ទបុជាពធัวច្រើនណាបានចូលរួមក្នុងការកសាងជួសជុលព្រះវិហារទាំងចាំបាច់ណាស់ណាលៀបឆ្នាំអីអីឬអាឆ្នាំល្អទាំងឆ្នាំហ្នឹងវាថ្លៃមែនប៉ុន្តែលៀបម្ដងទៅបាន5ឆ្នាំអីហ្នឹងឯងហើយមិនត្រឹមតែពួរសម្បល់ល្អទេឆ្នាំល្អហ្នឹងឬអ៊ំប្រុសគាត់ថាជួយការពារសមិទ្ធិហ្នឹងដែលយើងកសាងពីស៊ីម៉ង់អីអីហ្នឹងណាដូចរុំផ្លាស្ទិកចឹងគឺទឹកមិនជ្រាបមិនចូលឬការពារមិនឲ្យឆាប់ពុកផុយអីទៅទេអាឆ្នាំល្អគេហ្នឹងណាហ្នឹងឯងចឹងគឺថាបានទាំងគុណភាពទៀតណាបានទាំងពួរសម្បល់គឺមិនដូចថាឆ្លែឆ្នាំអីហ្នឹងមិនជាប់អីអីដូចអាឆ្នាំថោកនោះទៅទៀតចឹងគឺគេមានឆ្នាំល្អចឹងនឹងគ្រាន់តែបញ្ជាក់អំពីកិច្ចការដែលយើងត្រូវជួសជុលដោយព្រះវិហារហ្នឹងត្រូវលាបថ្នាំលាបអីចឹងទៅហើយបោសសម្អាតថែរក្សាស្មៅសម្រាមអីអីដោយច្រើនគឺកសាងបញ្ចុះខណ្ឌសីមាហើយមិនសូវមានការថែរក្សាទេដោយច្រើនហ្នឹងឯងនឹកឃើញមានការខ្វះខាតកន្លែងហ្នឹងឯងនឹងឯងតាមវត្តអារាមផ្សេងផ្សេងហ្នឹងគឺខ្វះខាតក្នុងរឿងថែរក្សាទាំងក្នុងព្រះវិហារហ្នឹងមិនសូវបានជាសម្អាតឲ្យបានស្អាតល្អទៅទេច្រើនតែស្មៅច្រើនតែសម្រាមផ្លឹកឈើអីទៅពីទៅពេះហើយធូលីដីពេញក្នុងព្រះវិហារហ្នឹងទៅទៀតចឹងទៅទៀតទាំងហ្នឹងឯងហើយកន្លែងបលាំងព្រះអីហ្នឹងក៏ធូលីដីសបុកពេញពេងផ្សែងធូបអីរុំទៅអីអីចឹងទៅហ្នឹងឯងឃើញមានការខ្វះខាតកន្លែងហ្នឹងចឹងគឺតាល់តែពុទ្ធបរិស័ទយើងព្រមព្រៀងគ្នាញ៉ាំងសេចក្តីជ្រះថ្លាសេចក្តីរីករាយដល់ពុទ្ធបរិស័ទដើម្បីបានសម្អាតថែទាំហ្នឹងឯងចឹងហើយកិច្ចការងារដែលប្រព្រឹត្តទៅតាក់ទងទៅនឹងការបូជាចំពោះបច្ច័យដីយើងមិនងាយមានដៃមានជើងអីបានមកជួបបរតនត្រៃដើម្បីយើងបានសំពះយើងបានថ្វាយបង្គំយើងបានសម្អាតយើងបានថែរក្សាទេក្នុងវត្តសង្សារនេះគុណតម្លៃនៃការដែលយើងគោរពបូជាក្នុងបរតនត្រៃហ្នឹងរតនាប្រគុណចាស់ជួយរំលឹកញាតិញោមទាំងកន្លែងហ្នឹងទាំងគឺជាការក្រដល់ក្រៃលែងណាស់ដែលយើងបានមានដៃមានជើងមកបំរើបរតនត្រៃចឹងក៏ណាក្នុងការដែលបោសសម្អាតអីអីណាដូច
ក្រុមបាសិកាសេធំហ្នឹងសម្អាតព្រះសក្យនីចេតដីលើភ្នំនោះសម្អាតបោះជូតដាំផ្កាក្រោចទឹកថែរសាបំរើបច្ចេកដីចឹងបំរើបច្ចេកដីដោយក្រុមគ្រួសាររបស់កុកកដាក់មិត្តចឹងមើលមើលធ្វើជាទាសបច្ចេកដីព្រះសវណ្ណចេតដីនៃព្រះសម្មាសម្ពុទ្ធកស្សបៈទសពលទាំងកូនបង្កើតទាំងកូនប្រសាហើយមកក្នុងសាសនាពុទ្ធបរមគ្រូនៃយើងជាព្រះសោតាបន្នបគុលទាំងអស់ចឹងកូនបង្កើត7កូនប្រសា7អ្នក14ឪពុកមួយម្ដាយមួយ16អ្នកទាំងជាព្រះសោតាបានទាំងអស់ហ្នឹងជាប្រយោជន៍អាហ្នឹងជាយត់មកពីទេវលោកទាំងអស់គ្នាផងចឹងដែលអានិសង្ឃជាទាសៈនៃបច្ចេកដីហ្នឹងទៅកាន់ទេវលោកហើយបានសម្រេចមគ្គផលដែលជាអានិសង្ឃមិនលំបាកនឹងប្រតិបត្តិអីច្រើនទេបាននៅពេលស្ដាប់ពធហ្នឹងចឹងមុននឹងស្ដាប់ពធហ្នឹងកុកកដាក់មិត្តហើយនឹងកូនហ្នឹងជាអ្នកសម្លាប់សត្វទៅទេជាព្រៀនទៅទៀតបើមិនអាស្រ័យឧបនិស្ស័យវិជាតិមុនមកទេសោតាបត្តផលនឹងកើតមិនបានវិជាតិនឹងមិនតាន់ដល់បត្រៃរណគមផងហ្នឹងតាមកម្មសិលផងហ្នឹងអានិសង្ឃពីរសាបច្ចេកដីហ្នឹងមកទៀតអញ្ចឹងបានថាវត្តអារាមទាំងមូលហ្នឹងជាបច្ចេកដីទៀតជាកន្លែងដែលប្រសង់គង់នៅហ្នឹងគឺជាបច្ចេកដីទាំងមូលហ្នឹងតែហ្មងទៀតដែលយើងត្រូវរក្សានៅក្នុងទីវត្តអារាមកតលាព្រះវិហារនឹងអញ្ចឹងសូមរតនានិមន្តចឹងសូមអនុមោទនាណាសូមអនុមោទនាណាសូមអរគុណចំពោះលោកគ្រូបានប្រទាននៅពធោទេសនាប្រទៅដើម្បីជាប្រយោជន៍សេចក្តីសុខសេចក្តីចម្រើនដល់ប្រកណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទដែលបានទទួលនៅពុទ្ធិគឺការចេះដឹងសន្សំនៅក្នុងសន្តានចិត្តនៃប្រកណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទដោយសេចក្តីនៃពធូដែលលោកគ្រូបានលើកឡើងពីទីខាំងទីខោពៀនលៀននាងសង្សារោសត្ថមាំងអវិជ្ជាអ្នកតាំងតែសង្សារវត្តវែងឆ្ងាយនឹងព្រោះហេតុតែមិនបានដឹងច្បាស់នៅព្រះសទ្ធមដែលជាទូមិពាកទូមានព្រានបដៅរបស់ព្រះសម្មាសម្ពុទ្ធក្នុងការដែលបានត្រាស់ដឹងនៅអរិយសច្ចធម៌នឹងអញ្ចឹងគឺដំណើរនៃសង្សារវដ្តដែលជួបប្រទះនៅសេចក្តីទុក្ខដោយច្រើនទុក្ខណានាបកណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទនឹងក៏រៀបរាប់ខ្លួនឯងនឹងគឺដឹងហើយគឺសេចក្តីទុក្ខដែលមាននឹងមកអំពីមិនបានឃើញមិនបានត្រាស់ដឹងនៅធូររបស់ព្រះសម្មាសម្ពុទ្ធនឹងឯងអញ្ចឹងត្រឡប់ទៅជាបានដឹងបានឃើញនៅធូរព្រះអង្គនឹងគឺនាំមកនៅសេចក្តីសុខនាំមកនៅប្រយោជន៍ដូចជាពោធិរាជកុមារអញ្ចឹងសពថ្ងៃគឺមាននៅកន្លែងស្អាត
ណាតែគណៈធម្មយត្រាមិនទាន់បានធ្វើដំណើរទៅទេណាត្រូវចេញពីក្រុងទីក្រុងបរិញ្ញស័យហ្នឹងគឺចេញទៅពេលព្រឹកហ្នឹងទៅឆានត្រង់នៅនឹងតាន់ណាតាមពេលវេលានឹងណានឹងគឺតែយើងតល់តែបានសម្រាប់នៅទីក្រុងបរិញ្ញស័យហ្នឹង3យប់អីចឹងបានធ្វើដំណើរទៅកាន់អីភេសកលាវ័នអីហ្នឹងហ្នឹងនៅក្បែរទីក្រុងបរិញ្ញស័យនឹងដែរទេអញ្ចឹងបានយើងនឹករលឹកដល់អាវាតរបស់ណាព្រះសម្មាសម្ពុទ្ធហើយក៏តាកតងនឹងសេចក្តីជ្រះថ្លានៃបកណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទណាចូលរួមនៅក្នុងពិធីបុណ្យណាជួសជុលនៅព្រះវិហារបងព្រះវិហារនឹងគឺមានប្រវត្តិនឹងមកយូរហើយនឹងកើចុះខណ្ឌសីមាតាំងពីនៅព្រះគ្រូអនុគុណប៉ុនសំភីងនោះតាំងពីនៅបងគ្រូនៅជាព្រះមេគុណខេត្តបាត់ដំបងបញ្ចុះខណ្ឌសីមាហូហែនឹងមកហ្នឹងបាទហើយក៏ជួសជុលបន្តគ្នាទៀតមករហូតមកដល់សប្តាហ៍ថ្ងៃនេះបាទដើម្បីនៃជាប្រយោជន៍នៅដល់ប្រសងពុទ្ធបរិស័ទហើយនឹងបានបំពេញបុណ្យកុសលហើយជាពិសេសគឺជាការជួយសម្រួលដល់ប្រសងបងក្នុងការដែលបានព្រះវិហារនឹងរៀបចំបានស្រួលបួលទៅប្រសងទៅថ្វាយបង្គំព្រះបំពេញកិច្ចណាព្រឹកល្ងាចសម្រាប់បកណាគ្រប់ព្រះអង្គនឹងគឺថាប្រព្រឹត្តទៅដើម្បីប្រយោជន៍សេចក្តីសុខសេចក្តីចម្រើនហើយពុទ្ធបរិស័ទយើងនឹងចូលរួមឲ្យសេចក្តីសុខដល់ព្រះសង្ឃនឹងគឺក្នុងចិត្តយើងកប់ពូជនៃសេចក្តីសុខនឹងហើយគ្រាន់តែយើងបានធ្វើឲ្យលៀបឆ្នាំអីឲ្យនឹងជួសជុលឲ្យយើងឃើញមកគឺសบายចិត្តត្រេកអររីករាយហើយញាតិញោមពុទ្ធបរិស័ទនឹងក៏នឹករលឹករឿយរឿយបងដែលចាស់ចាស់តែលើកឡើងថាបានបន់ទាំងយប់បានបន់ទាំងថ្ងៃនឹងគឺត្រង់ដែលបាននឹករលឹកដល់ទៀនដែលបានថ្វាយឲ្យចំពោះសង្ឃនឹងឯងគឺនាំមកនៅសេចក្តីសុខសេចក្តីចម្រើនបងតែអញ្ចឹងការសំដែងនៅពធក៏ល្មមសំគួរទៅតាមណាពេលវេលាព្រោះត្រូវបន្តកិច្ចការងារនៅខាងទីក្រុងបាត់ដំបងនៅរសៀលម៉ោង2នេះទៀតចឹងដើម្បីកណាគ្រប់អង្គញាតិញោមត្រូវធ្វើដំណើរត្រឡប់ទៅវិញណាតន់កម្មវិធីរៀបចំនឹងផងចឹងក៏ល្មមណាសំគួរទៅតាមពេលវេលាចឹងការសម្ដែងនៅពធមានប្រមាណប៉ុណ្ណេះប៉ុណ្ណោះសូមអនុមោទនីហើយសូមជួយលោកគ្រូធម្មចារ្យជំនិតណាអានឈ្មោះញាតិញោមបូជាពធបាទ